ជាទម្លាប់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលជារៀងរាល់អាណត្តិបន្ទាប់ពីក្រោយការបោះឆ្នោតសកលត្រូវបានបញ្ចប់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនតែងតែយកឱកាសអញ្ជើញចុះមកពិនិត្យអំពីតម្រូវការនៃការងារបង្កបង្កើនផលរបស់ប្រជាកសិករនៅមូលដ្ឋានជាក់ស្ដែងនៅព្រឹកថ្ងៃទី2ខែសីហានេះបន្ទាប់ពីការបោះឆ្នោតបានកន្លងផុតទៅអស់រយៈពេល5ថ្ងៃសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអមដោយមន្ត្រីអ្នកមុខអ្នកការបានអញ្ជើញចុះទៅពិនិត្យមើលស្ថានីយ៍បូមទឹកហ៊ុនសែនលេខ44និងចូលរួមជួយដកស្ទូងជាមួយប្រជាកសិករមួយគ្រួសារនៅភូមិសន្លង់ឃុំសន្លង់ស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលក៏ដូចជាការយកពេលវេលាមួយដើម្បីថ្លែងសារនយោបាយជាសាធារណៈទៅកាន់ជនរួមជាតិផងដែរក្នុងខណៈពេលអញ្ជើញដល់សម្ដេចតេជោនាយករដ្ឋមន្ត្រីអមដោយមន្ត្រីបច្ចេកទេសលឹមគៀនហោរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងឧតុនិយមឯកឧត្តមរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទច័ន្ទសរុនឯកឧត្តមមុំមិនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលឯកឧត្តមឥតសំហេងរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសប្បទាព្រមទាំងមន្ត្រីអ្នកមុខអ្នកការសំខាន់ៗក្នុងជួររាជរដ្ឋាភិបាលបានអញ្ជើញចុះទៅពិនិត្យមើលស្ថានីយ៍បូមទឹកមួយកន្លែងដែលមានឈ្មោះថាស្ថានីយ៍បូមទឹកហ៊ុនសែនលេខ44ស្ថានីយ៍នេះត្រូវបានសាងសង់ឡើងក្រោមការណែនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបំពាក់ម៉ាស៊ីនបូមទឹកចំនួន4គ្រឿងមានសក្តានុពលអាចស្រោចស្រពលើផ្ទៃដីស្រែប្រាំងនិងស្រែវស្សាបានប្រមាណជាង 1,100 ហិកតាក្រៅពីស្ថានីយ៍មួយនេះក៏មានគម្រោងសាងសង់ស្ថានីយ៍នៅខាងលើមួយកន្លែងទៀតដែលនឹងបំពាក់ម៉ាស៊ីនបូមទឹកចំនួន3គ្រឿងមានមុខកាត់ចំនួន5ទឹកឯកឧត្តមច័ន្ទយុធាអគ្គនាយកធនធានទឹកនៃក្រសួងធនធានទឹកនិងឧតុនិយមបានឲ្យដឹងថាស្ថានីយ៍បូមទឹកហ៊ុនសែនលេខ44រួមនឹងប្រព័ន្ធធារាសាស្ត្រនៅទីនេះបានចាប់ផ្ដើមតាំងពីឆ្នាំ2011មកហើយគ្រោងនឹងបញ្ចប់នៅក្នុងខែកញ្ញាខាងមុខគិតមកដល់បច្ចុប្បន្នការងារដីសម្រាប់បានរួចរាល់អស់ហើយគឺនៅសល់តែផ្នែកសំណង់សិល្បៈការព្រោះអីនៅទីនេះគឺមានសំណង់សិល្បៈការច្រើនទាំងតូចនិងធំរហូតដល់123កន្លែងនិងមានប្រឡាយមេចំនួន2ខ្សែប្រវែងជាង10គីឡូម៉ែត្រនិងប្រឡាយរងចំនួន6ខ្សែប្រវែងជាង10គីឡូម៉ែត្រផងដែរឯកឧត្តមបានបញ្ជាក់ថានៅទីនេះมันមានប្រភពទឹកទេប៉ុន្តែពេលរបបទឹកទន្លេឡើងយើងបង្ហូរចូលមកតាមប្រឡាយមេដើម្បីយកមកអន្តរាគមនៅតំបន់ណាដែលខ្វះខាតទឹកព្រមជាមួយគ្នានេះមានសំណង់ស្ថានីយ៍មួយកន្លែងទៀតដែលបាននឹងកំពុងសាងសង់ហើយឯកឧត្តមបានបន្តថាស្ថានីយ៍បូមទឹកនិងប្រព័ន្ធធារាសាស្ត្រទាំងនេះមានសក្តានុពលអាចស្រោចស្រពលើផ្ទៃដីស្រែរបស់ប្រជាកសិករចំនួន2ឃុំគឺឃុំសន្លង់និងឃុំស៊ីធរដែលអាចស្រោចស្រពលើផ្ទៃដីស្រែវស្សាចំនួន1100ហិកតានិងស្រែប្រាំងចំនួន1100ហិកតាតេតិនអំពីវិស័យកសិកម្មក៏ដូចជាយកឱកាសដើម្បីផ្ញើសារនយោបាយជាថ្មីម្ដងទៀតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញមានប្រសាសន៍សំណេះសំណាលទៅកាន់ជួនរួមជាតិដែលមានខ្លឹមសារយ៉ាងជ្រាលជ្រៅមុននឹងនិយាយគ្នាចាំចង់សួរបន្តិចមិញនេះយើងចុះស្ទូងនៅនេះចំណុចដែលខ្ញុំចង់សួរហ្នឹងគឺថាគេដឹងហើយប្រវត្តិរបស់ខ្ញុំមកឯណាណែមនិតរអាដៃរូបថតខ្ញុំកាលពី89រូបថតពឹកមិញឥឡូវនេះវាខ្វះរូបថតអញ្ចឹងរូបថតនេះតាំងពីខ្ញុំ89ខ្ញុំទឹកនឹងអាយុ37ឆ្នាំទេកាលពេលនោះមកដូចតែអញ្ចឹងទេវាអត់មានរូបថតនេះទេណាអញ្ចឹងបានជាសុំខ្ចីរូបថតហ្នឹងទៅសិនដើម្បីយកទៅចឡងបោះបាទអញ្ចឹងប៉ុន្តែគេអ្នកដែលដើររូបថតគេរអត់បានព្រោះចេះអ្នកដែលគេថតទៅនោះមិនដឹងថាទៅណាទៅណីអស់លីងទៅអើព្រោះអានឹងគឺសិតតែរូបថតអនុស្សាវរីយ៍ឯងកាលនឹងគឺចេះសឡុងនេះមិនជាថ្មីសម្រាប់ខ្ញុំធ្វើដំណើរមកទេបានតែគេថាកាលពេលនោះ
สังเครียมอัดตอนจอบตีหายไปน้องอ่ะคือจะไปไปเลี้ยมุ้ยได้กับปงใจดำนาคาจอจ่าจำนาเด็กมาเด็กในสลองนั้นม้าการนั้นคือเจนไปเปิดแม่หายกัดดอลตื่นในสายโทนบานเจ้าตลอดม้าจะมาสลองบ่อยนี่นะมาเด็กในสลองบ่อยนี่ประยุกต์เราไปล้มล้างบานเจนตัววิ่งตามสเปียนแปลกลงการนักออกต้อยก้มมองใส่ในมวยได้ตะเหียนในนี่น้องอันนี้อ่ะมุกดาวปนังไหนการนั่งทาปุ้ยชมตะเหียนในเพย์ตะแม่การนาตะตุกดอกเกนในเกมุกสวนเกจะลองอะไรการนามุกเกมันสวนเกจะลองอัดจะลองเยอะปนังการน้องมันถัดยังไงสกอมอะไรโกนหมาไหนโกนใบใหญ่เมียดลังทมมองก้าวไปน้องก็สดาหึงละไว้ละไว้ยังบ้าอะไรโกนเมียนโกนเหรียญชั่งน้ำตีมวยมหาวิทยาลัยได้จังเทพบางยังเกิดปีชั่งน้ำไปสับปะบุญโทรมาเราเลยประมาณชั่งน้ำมาพยมาพยบุญชั่งน้ำเวลามอมน่ะกูนเปื้ออ่ะเปื้อน่ะอันนั้นโดยไม่เว็บปิตูเนี่ยนะนั่นกัดแต่ไม่เว็บปิตูบ่จะนำอารมณ์มาวอกช่องจะนำมันจะล้อมเต้คือหายการน้องสเปียนแปลกลองบ่อยังนี่คือนี่เจ็บบานแต่ถอดการนั้นเขียวเมาจมูกแบบฟุ้งเขียวเนี่ยหายนั่งบานบองเนี่ยแล้วกัดแต่ตัวมอนระเพียบกัดบานแต่สมระนั่งเตะเขียวมาหยุบนะเตยสมระเตยโยลุยหมดทือสลาไอ้ตอนเปิลม้าเจ้าวิ่งตะวายไอ้ก้อนโยลุยลุยตกเนยนี่ดาวใบทือสลาอาเจ้าวิ่งดังลุยเนยนี่ตะวายไอ้ก้อนนอกเรื่องเวเจยังบานตาจอบจุเป๊ะจมวยหนึ่งเนี่ยสลองเนี่ยในดับบอลดับบอลยืนข้างนี่รายการทัวร์ตรงนั้นกล้ามาดองทีเมามาซาติสเมียนกาเธอตนาวมุ้ยตามมาได้ในตามปลายเลยเนี่ยนั่งให้เธอตนาวตื่นในอาการจะเลิ่งปันกาน้องงาเพลินนั่งคือท่าจะเพลินดำเมียนใส่ให้นั่งอะไรในปอบะเธอตนาวปวดเธอตนาวตามมอเตอร์ตอนนั้นอาการจะเลิ่งอ่ะแต่เรายืนเธอปลายหุ่ยให้เมียนเพลินในตามนั่งตามตื่นจมูกហើយក្រោយមកយើងធ្វើបលាយនេះយើងចាប់ប្រាំធ្វើបលាយនេះនៅឆ្នាំ2000ប្រហែលយើងធ្វើបលាយ2008យើងចាប់ធ្វើបាទ2003បាទចុះខ្ញុំមកចុះអដែងមើលអាស្ថានីយ៍បដែតឆ្នាំណា2003បាទយើងធ្វើ2003ហើយស្ថានីយ៍2003បាទ44ហើយពេលនោះយើងធ្វើស្ថានីយ៍បដែតនៅឡើយទេប៉ុន្តែខ្ញុំក៏បានស្ដាប់នៅសំណុំពរមួយចំនួនកាលហ្នឹងខ្ញុំនៅចាំរឿងហ្នឹងគឺថាក្រោយមកខ្ញុំដូចជាចុះឧត្តមភិរិច្ចម្ដងទៀតដើម្បីមើលណាចុះតែហ្នឹងអាហ្នឹងដូចជា2006ហ្នឹងណាហ្នឹងហ៎អើអញ្ចឹងយើងឃើញថាគិតត្រួសត្រាសទៅវាច្រើនលើកច្រើនសារដែរក្រៅពីការសម្ពោធស្អីស្អីនៅម្ដុំនឹងមានតែទៅវត្តព្រិចបាំងហ្នឹងហើយហើយទៅណែយើងទៅធ្វើស្អីនៅវិហារសួរនោះទៅទៀតវិហារសួរវិហារបណ្ណណែវិហារបណ្ណឆ្នាំ2006ខ្ញុំបានស្ដាប់នៅសំណូមពរថាម៉ាស៊ីនបូមទឹករបស់យើងនេះវាអត់គ្រប់មួយគ្រឿងវាអត់គ្រប់អាហ្នឹងទី1ទី2ចង់ធ្វើឲ្យបលាយរបស់យើងនឹងរីកតទៅទៀតពង្រីកបលាយនឹងតទៅទៀតដើម្បីឲ្យពង្រីកការស្រោចស្រពអញ្ចឹងយើងគិតពេលនោះជាមួយអាដាមលឹមគេថាថាត្រូវដាក់ម៉ាស៊ីនបន្ថែមទៀតអញ្ចឹងឥឡូវនេះម៉ាស៊ីនមានទៅដល់3គ្រឿងហើយប៉ុន្តែយើងត្រៀមបំរុងម៉ាស៊ីនមួយគ្រឿងទៀតម៉ាស៊ីនមួយគ្រឿងទៀតគឺវាត្រៀម4គ្រឿងប៉ុន្តែឥឡូវយើងប្រើ3គ្រឿងវាមិនឲ្យតែបូមគ្រប់កន់គឺវាអាចបានហើយអញ្ចឹងប្រព័ន្ធបលាយរបស់យើងចាក់ទៅដល់អាការចលឹងនោះចាក់ទៅដល់អាការចលឹង
បន្ថែមដោយបលាយរងមួយចំនួនហើយមកឥឡូវនេះយើងកំពុងធ្វើនៅស្ថានីយ៍បឹងផ្អេណាស្ថានីយ៍បឹងផ្អេដើម្បីបុកទម្លាក់មកតភ្ជាប់គ្នាតម្រង់អញ្ចឹងគឺតំបន់នេះបើតាមសួរមិញហើយជាពិសេសសួរតារីនតាចាប់ត្រីនេះដើរជាមួយគ្នាគាត់សំណាងដែរតែឯងត្រីណាគឺអញ្ចឹងទៅប្រមូលឥឡូវតែជក់ប្រៃតែឯងទៅកុំព្រួយហើយឥឡូវជក់កុំឲ្យថាអង្គុយជាមួយខ្ញុំពិបាកជក់ប្រៃហើយចុះតើដៃតើឯងអត់អត់តន់អត់ទឹកខ្មៅហ្នឹងអត់ដៃខ្ញុំនេះទឹកខ្មៅនេះគឺចេះខ្ញុំចង់សាកមើលនេះចង់សាកខ្ញុំប្រើឲ្យសុំឲ្យប្រពន្ធរបស់ខ្ញុំនឹងយកអាទឹកថ្នាំអរិញណែអាទឹកស្អីអាទឹកមិនទឹកលាកញ្ចក់អាទឹកស្អីទឹកអរិញណែគេអូនសក់នោះអាទឹកស្អីទឹកអូនទៅយកមកហើយឥឡូវនៅប្រហែលថ្ងៃហើយវានៅទៅជាប់នៅអញ្ចឹងអត់តែនៅជាប់នៅអញ្ចឹងដែរខ្មៅហើយកាន់តែដាក់លបកាន់តែខ្មៅទៅហ្នឹងប៉ុន្តែអីទុកឲ្យវាខ្មៅទៅអញ្ចឹងនេះប៉ុន្តែអីទៅប្រហែលដោយតែយើងបោះឆ្នោតឃុំម្ដងបោះឆ្នោតឃុំយើងចលក់ម្ដងបោះឆ្នោតជាតិយើងចលក់ម្ដងដូច្នេះក្នុង5ឆ្នាំយើងចលក់តែ2ដងទេមិនអីទេហើយបើគេអ្នកដែលស្រីស្រីគេកោសចេញទៅគេលាបថ្នាំកញ្ចក់ព្រោះឥឡូវហ្នឹងគេត្រូវការលាបកញ្ចក់លាបអីអាហ្នឹងស្រីស្រីប៉ុន្តែចាស់ចាស់មិនបាច់លាបក៏បានដែរទុកឲ្យខ្មៅតិចទៅមិនបាច់មិនប៉ុន្តែឥឡូវងាកមករឿងបញ្ហាការធ្វើស្រែនេះវិញខ្ញុំសួរត្រួសត្រួសសួរតាំងពីតរិនតរិនអញ្ចឹងហាតងីនតងីនដែលចិត្តទៅហៅឈ្មោះគាត់ខោអញ្ចឹងបានទៅហៅតាចាប់ត្រីបានមកបាទប៉ុន្តែការពិតអាយុទៅមហាហាម៉ាត់ហាគុតប្អូនខ្ញុំមកដណ្ដប់ឆ្នាំណាប៉ុន្តែគ្រាន់ណារូបថតមិនទៅណាណាឥឡូវនេះគឺថាគេថាអញ្ចឹងឥឡូវខ្ញុំអាយុ37នេះរូបថតនេះ37ដល់ឥឡូវ61វានៅដូចជាប្រហាក់ប្រហែលតែខ្ញុំយើងលេងសើចមួយកូនខ្ញុំមកជាមួយដែរប៉ុន្តែឥឡូវដោយសារតែដឹងហើយថាពុកខ្ញុំគាត់ចូលមរណភាពការពិតទៅគឺខ្ញុំកំពុងតែស្ថិតនៅក្នុងដំណាក់កាលកាន់ទុក្ខហើយចៅទាំងអស់កោសក់ទាំងអស់ហើយកូនមួយហ្នឹងកូនពៅកូនប្រុសពៅហ្នឹងក៏មកជាមួយខ្ញុំប្រហែលយ៉ាងដែរឥឡូវមិនដឹងថានៅណាប៉ុន្តែអានោះគឺថាកោសក់ប៉ុន្តែក្បាលគេឈរដល់តែគេទៅរៀននៅអាមេរិកហ្នឹងគេប្រើថ្នាំអីខុសទៅក៏នៅតែពពុះខ្ញុំអត់មានពូជក្បាលទៅពេកទេអើមួយទៀតមិញនេះណាហើយគឺកោតរបស់គ្នានេះមួយនេះអាហ្នឹងគឺថាសម្រាប់បន្តិចទៀតមកគុំសាឡុងហ្នឹងយករូបថតហ្នឹងមកដោះស្រែជាមួយគ្នាហើយលើថាកូនណែកូនបងស្រីណាដែលនៅជាមួយណែហ្នឹងហើយនេះហើយជាប់នៅបរិញ្ញាបត្រខាងច្បាប់ហើយនៅខាងអង្គភាពប្រឆាំងភេរវកម្មនៅជាមួយម៉ណែតកូនរបស់ខ្ញុំដែរអញ្ចឹងទេគឺកូនរបស់ខ្ញុំគេថាណែចុះទៅជួបចាស់ចាស់នៅកំពង់ស្ពឺហើយចាស់ចាស់គាត់ថាចៅឯងស្អាតហើយប៉ុន្តែប្រៀបធៀបជាមួយឪចៅឯងគឺឪចៅឯងស្អាតជាងដល់និយាយនៅតុកបាយដល់និយាយនៅតុកបាយម៉ែវាលឺទាំងប្របានអញ្ចឹងហើយញឹមបិទព្រៃបិទមាត់បិទចិត្តទេម៉ែវាថាអញ្ចឹងប៉ុន្តែបើម៉ែបើខ្ញុំជាម៉ែវាវិញជាប្រពន្ធខ្ញុំវិញគួរតែអអូបានព្រៃថាបានព្រៃស្អាតហើយគាត់តាំងទៅខំប្រជែងជាមួយកូនឥឡូវយើងមើលស្ថានភាពបណ្ដាកាលនោះខ្ញុំណែទម្ងន់របស់ខ្ញុំមិនជាធ្ងន់ប្រមាណទេក្នុងកំឡុងប្រហែលជាង60គីឡូឥឡូវនេះទម្ងន់របស់ខ្ញុំគឺថាណែជិត80ហើយបញ្ហាគឺវាដុសពោះនេះប្រហាក់ប
បាក់អារឿងដោះពោះនឹងជាងគេថ្មែលថ្មោលថ្មែលថ្មោលដល់សណាប់បែបពីទៅកាលពីចំណោះដល់ពតសណាប់ដកមនុស្សទាញអត់កម្លាំងទាញអត់កម្លាំងទាញអាសណាប់នឹងទាញទៅវិញចង់ដាំដាំគាត់ទៅវិញហ្នឹងលឹមគៀនហើយសិតតែសិតតែអារៃសណាប់ដកសណាប់ទាញដល់ឥឡូវហ្នឹងខ្ញុំទាញមិញព្រោះដោយសារកម្លាំងខ្ញុំកាលពីមុនឪពុកខ្ញុំណែមរណភាពហើយមុនពេលយុទ្ធនាការបោះឆ្នោតនោះខ្ញុំណែវាយកូនគូលហើយដល់អញ្ចឹងកម្លាំងវាខ្លាំងស្រាប់ពពកមិញដាក់មកពុបដបងទាញស្មានតែវាមមចង់ទៅក្រោយបើសិនទៅក្រោយប្រហែលជាអ្នកថតបានគេប្រហោះតាម Facebook ទៅខ្ញុំហើយបងប្អូនថាអីប្រកែដកសណាប់ចេះដកសណាប់ចុះបើខ្ញុំអ្នកដកសណាប់ពីដើមហ្នឹងគឺកូនកសិករទេគ្រាន់តែខ្ញុំទៅនៅពេញហើយប៉ុន្តែកូនកសិករតែប៉ុណ្ណឹងទេអានណែគ្រាន់តែទៅនៅពេញប៉ុន្តែជាតិសារជាតិជាកសិករទេហើយបើកសិករហើយមិនចេះស្ទូមិនចេះដកមិនចេះភ្ជួរមិនចេះរាស់យើងក៏មិនដាច់ចាំបាច់ហៅថាជាកសិករដែរអញ្ចឹងទេបានជាបញ្ហាជីវភាពរបស់កសិករនេះខ្ញុំយល់ណាស់អ្វីជាសេចក្តីត្រូវការរបស់កសិកររបស់យើងនេះអញ្ចឹងទេបានជានៅតំបន់នេះយោងទៅលើអ្វីដែលខ្ញុំធ្លាប់បានឆ្លងកាត់គឺខ្ញុំឃើញខ្ញុំដឹងច្បាស់ណាស់ថាតំបន់នេះដើមឡើយយើងពឹងទាំងស្រុងនៅលើមេឃពឹងទាំងស្រុងតែម្ដងទៅលើការទឹកភ្លៀងធ្លាក់ពីលើអញ្ចឹងបើផ្អែកទៅលើការទឹកភ្លៀងធ្លាក់ពីខាងលើយើងមកអញ្ចឹងនៅតំបន់សឡុងរបស់យើងនេះមកភាគទៀតនៅខាងផ្នែកអាកាសចលឹងហើយនឹងឯងផ្នែកពាក់ព័ន្ធខ្លះទៀតតើពឹងផ្អែកលើអីបើសិនជាអត់មានទឹកភ្លៀងអញ្ចឹងទេខាងលើបលាយបាទខាងលើបលាយអើវាត្រូវអាងលើបលាយហើយបើអាងលើបលាយតើណាណាត្រូវធ្វើបលាយអញ្ចឹងត្រូវតែប្រើហ៊ុនសែនទៀតណាអានឹងត្រូវការពឹងប្រើហ៊ុនសែនអ្វីធ្វើអញ្ចឹងហ៊ុនសែនអត់មានជម្រើសក្រៅតែពីធ្វើជូនទេការចាប់ផ្ដើមដំបូងរបស់យើងពីការចាប់ផ្ដើមធ្វើបលាយដោយមិនតន់មមតំធ្វើម៉េចឲ្យទាញទឹកបានសិនហើយដាក់ស្ថានីយ៍បូមទឹកម៉ាកហ៊ុនសែនទី44តានីហ៊ុនសែនទី44មកគ្រឿងហើយបដែទៀតខ្ញុំនៅចាំបានតែពេលនោះអ្នកចាំស្ថានីយ៍ណាខែដូចជាខែធ្លាក់ខ្ជិលពីជើងផងគេចាប់ត្រីបានដាក់ក្នុងទ្រុងណាចាប់ត្រីបានដាក់ក្នុងទ្រុងខ្ញុំចង់អាំងត្រីស៊ីជាមួយគេនោះណាប៉ុន្តែយើងមិនអាចនៅទៅអញ្ចឹងទេយើងត្រូវទៅតារតទៅទៀតអញ្ចឹងដំណើររឿងវាយ៉ាងដូចនេះក្រោយមកយើងបានបលាយនឹងហើយខ្ញុំមកចុះឧត្តមវិជ្ជានៅនេះ2006ចូលនឹងនាំព្រះមកទទួលហើយលើកសំណុំពរមកចំនួនទៀតសំណុំពរដើម្បីបន្ថែមម៉ាស៊ីនបូកនឹងសំណុំពរធ្វើម៉េចសម្ដេចជួយធ្វើស្ពានឆ្លងកាត់កុំឲ្យព្រោះមិនអញ្ចឹងកាលនោះអត់តើធ្វើស្ពានទេឥឡូវបានស្ពាន4ហើយបានស្ពាន4ហើយអញ្ចឹងទេស្ថានភាពនោះក៏បានបង្កើតឲ្យមានដែលខ្ញុំប្រាប់អាដាមលឹមកេនហៅថាត្រូវធ្វើអនុត្តរភាពទឹកមានន័យថាត្រូវឲ្យធ្វើឲ្យទឹកវាទីពង្រីកប្រព័ន្ធស្រោចស្រពនេះដោយរៀបចំជាបលាយបន្ថែមទាំងបលាយមេទាំងបលាយរងរៀបចំគេហៅសំណង់សិល្បករសិល្បការដើម្បីបច្ច្រាលទឹកសម្រាប់ពេលដែលយើងត្រូវបើយើងត្រូវបញ្ជូនទៅអាកាសចលឹងតើយើងបិទឬនោះដើម្បីយើងបញ្ជូនទៅអាកាសចលឹងដល់បានទៅដល់អាកាសចលឹងបានយើងបើកទម្លាក់មកខាងនេះប៉ុន្តែបញ្ហារបស់យើងដែលជាកង្វល់នោះគឺនៅត្រង់ថាបឹងសាបួររបស់យើងនេះបូកនឹងបឹងពេរបស់យើងនេះបឹងពេប្រហែលជាមិនជាជារាក់ពេកទេប៉ុន្តែបឹងសាបួររបស់យើងរាក់ព្រោះតានេះនៅដើរដើរដាក់លោប man លោប10ហ៎10ហ៎អត់ទេដាក់ទៅអត់អីទេកុំតែប្រើឧបករណ៍ខុសទៅកុំឆក់អត់ទេអាទៅអញ្ចឹងអត់ទេព្រឹកមិញបានលុយថែមទៀតមិនទេមិនបានលុយថែមទៀតហើយឲ្យប្រើឧបករណ៍ហ្នឹងទៅរួចហើយថាគាត់នឹងចំឆ្នាំងដែរហើយលុយថាបានចូលត្រីស្លាតល
ខ្លាំងតែកតបតែកតបនេះហៅកតបហ្នឹងណាជៀនឆ្ងាញ់អូឆ្ងាញ់ឲ្យមកបានយកទៅប្រគេនលោកគេលោកតែកតបអញ្ចឹងទេខ្ញុំគិតថាថ្ងៃនេះខ្ញុំមកចង់ពិនិត្យមើលការដ្ឋានមួយដែលខ្ញុំបានប្រគល់ភារកិច្ចឲ្យអាដាមលឹមកិនហៅឲ្យអាដាមអូនពាន់មនីរតនឹងឲ្យក្រុមការងាររបស់គណៈបកប្រជាជនចុះធ្វើនៅកិច្ចការងារហ្នឹងតើដល់ណាហើយអញ្ចឹងខ្ញុំបានសួរថាតាមីនតាមីនតាងីមតាងីមមានមហិច្ឆតាគាត់ថាកាលពីមុននោះគាត់ធ្វើបានតែម្ដងទេឥឡូវនេះគាត់ធ្វើស្រូវគាត់ធ្វើព្រោះរួចហើយខែ8ចុងខែ8ចាប់ផ្ដើមច្រូតរួចហើយបានចាប់ផ្ដើមធ្វើម្ដងទៀតទៅស្ទូងអានោះព្រោះទៀតព្រោះទៀតហេព្រោះឬស្ទូងឲ្យតែទទួលបានផលអញ្ចឹងយើងធ្វើបាន2ដងណាធ្វើ2ដងបើអញ្ចឹងទេតំបន់នេះជាតំបន់ដែលយើងចាប់ផ្ដើមចូលទៅក្នុងដំណាក់កាលនៃការអនុវត្តបែបស៊ីជម្រៅអ្វីទៅដែលខ្ញុំនិយាយថាអនុវត្តតាមបែបស៊ីជម្រៅពីដើមយើងធ្វើតែម្ដងខ្វះទឹកឥឡូវយើងអាចធ្វើ2ដងដោយមានទឹកប៉ុន្តែអ្វីដែលខ្ញុំសុំខ្ញុំតែងតែសុំគ្រប់ទីកន្លែងថាបើមានទឹកហើយត្រូវតែធ្វើនឹងទី1ទី2ធ្វើឲ្យបានផលច្រើនធ្វើឲ្យបានផលច្រើនអញ្ចឹងរបៀបប្រើប្រាស់ពូជរបៀបធ្វើដីរបៀបស្អីស្អីសពបែបយ៉ាងហ្នឹងត្រូវធ្វើឲ្យបានល្អដើម្បីធានាថាយើងប្រើកម្លាំងពលកម្មទៅនេះវាមិនខាតបង់ពេលដែលយើងទទួលផលត្រឡប់មកវិញអញ្ចឹងត្រូវធ្វើដីឲ្យល្អថែទាំទឹកយ៉ាងម៉េចស្អីយ៉ាងម៉េចស្អីយ៉ាងម៉េចប៉ុន្តែខ្ញុំសូមដាក់ជាគេហៅថាដាក់ជាអាដែងបត់បញ្ជាឲ្យច្បាស់គឺត្រូវតែមានប្រេងគ្រប់គ្រាន់ដើម្បីផ្គត់ផ្គង់សម្រាប់ស្ថានីយ៍ទៅពីនេះណាទោះបីជាអានេះមាន3គ្រឿងហើយត្រូវបន្ថែម4គ្រឿងអានេះត្រូវដាក់មកគ្រឿង3គ្រឿងទៀតអញ្ចឹងទេត្រូវមានដើម្បីអន្តរាគមក្នុងការស្រោចស្រពប៉ុន្តែយើងក៏ត្រូវដឹងដែរអញ្ចឹងខ្ញុំក៏ដែរសម្ដៅពោជួនកាលវាឆ្ងាយវាបលាយពេកឆ្ងល់រស់ទៅដល់នោះស្រាប់តែមានតែមហិតាតែម្នាក់ឯងឆ្កុយដល់អញ្ចឹងយើងបងពីនឹងតលាក់ទៅឲ្យណាអញ្ចឹងទេគួរតែទៅចេះវិញគួរតែយកលុយទៅបកលឲ្យគាត់វិញដើម្បីកុំបាច់បងទឹកបងទឹកអស់លុយច្រើនជាងអាទៅទិញស្រូវគាត់សុកចិត្តតែទិញស្រូវគាត់អូយឲ្យចោតយកមកឲ្យកោស៊ីបើសើជាងបូមទឹកតលាក់ពីនឹងទៅឥឡូវប្រេងមិនមែនយើងជាអ្នកដងបានខ្លួនឯងណាសូម្បីតែប្រទេសផលិតប្រេងក៏វាលក់ប្រេងថ្លៃដែរកុំថាឡើយដល់ប្រទេសយើងប្រទេសដែលផលិតប្រេងដូចជាឥណ្ឌូនេស៊ីអីនេះក៏តឡើងថ្លៃប្រេងប្រទេសនៅឯងផលិតប្រេងក៏គេតឡើងថ្លៃប្រេងព្រោះអញ្ចឹងតំណែងនេះវាឡើងថ្លៃវាទៀមទាឲ្យប្រទេសផលិតប្រេងខ្លួនឯងមិនមែនផលិតហើយយកទៅឲ្យប្រជាជនចាក់អត់យកលុយណាគេត្រូវធានាថាកម្មករអស់ប្រមាណអីប្រមាណក្រុមហ៊ុនគេចំណាយប្រមាណអីប្រមាណគេលក់ប្រេងឲ្យប្រជាពលរដ្ឋរបស់គេក៏តែគេប្រទេសផលិតប្រេងគេមិនដឹកជញ្ជូនឆ្ងាយយកមកបោះលក់ឲ្យយើងគេតម្លៃថោកជាងយើងតែប៉ុណ្្នឹងទេប្រទេសគេផលិតប្រេងដោយវៀតណាមក៏ប្រទេសផលិតប្រេងថៃក៏ប្រទេសផលិតប្រេងដូច្នេះគេអត់ត្រូវការដឹកជូនវែងឆ្ងាយគេតម្លៃទាបជាងយើងអញ្ចឹងដល់ទៅពេលយើងយកមកយើងទៅបូមទឹកនេះបូមមកម៉ាស៊ីនសិតតែ5ទឹកទៅអស់ហើយ5ទឹក3គ្រឿងនោះអុយដល់តែចាក់វាដើម្បីទៅបូមអានេះថាទៅកន្លះគីឡូអត់ឯង1គីឡូហើយ1គីឡូទៅស្រោចត្រឹមតែអញមហិតាវាមិនខាតឡុងចុងអីអញ្ចឹងអញ្ចឹងទេសុកចិត្តថាមើលបើធ្វើពិតប្រាកដស្រូវនឹងអស់ហ្មងបានហ្មងបានយ៉ាងច្រើន2តោនកន្លះហើយឲ្យលុយស្មើ2តោនកន្លះអានឹងសួរជាងឲ្យស្រូវនឹងច្រូតយកតែឲ្យគោស៊ីបណ្ដោយទៅអានឹងខ្ញុំគាត់ឲ្យគិតពីរបៀបសេដ្ឋកិច្ចទេ
អញ្ចឹងមិនមែនចាំបាច់ថាត្រូវតែធ្វើស្រូវគេនៅពេលដែលយើងធ្វើអាលើកទី2ណាជួនកាលយើងអាចធ្វើជាបលាយប្រកាសវិញតែអ្នកដែលនៅគៀបបលាយអាចធ្វើស្រែចុះនៅគៀបបលាយព្រោះថាយើងបោមកយើងទាញពួកយកមកដាក់អាក្បែរហ្នឹង200ម៉ែត្រអី100ម៉ែត្រ200ម៉ែត្រពីបលាយអាហ្នឹងអត់បញ្ហាវិញទេប៉ុន្តែបបគីឡូពីបលាយអាហ្នឹងប្របាក់ហើយអញ្ចឹងអ្នកដែលទឹកធ្លាក់ថ្ងៃពេលហ្នឹងក៏ត្រូវគិតថាបន្តពីការធ្វើលើកទី1ហើយអាការលើកធ្វើលើកទី2ឬក៏បន្តពីអាការលើកធ្វើទី2បើយើងចង់ធ្វើអាទី3យើងគួរគិតចេះវិញឬថាធ្វើលើកទី2វាហួសហើយវាចង់ហួសដល់វាចង់ហួសតែយើងគួរធ្វើអីវិញយើងអាចឆ្នៃទៅដាំបន្លែបកាវិញដាំបន្លែបកាព្រោះឥឡូវទីផ្សាររបស់យើងផ្លាស់បន្លែបកាក៏តែផ្សាររបស់យើងមួយថ្ងៃនឹងត្រូវនាំចូលផ្សារនាំចូលពីបរទេសនៅបន្លែបកាផ្គត់ផ្គង់ក្នុងប្រទេសឡើយទេដោយសារតែយើងខ្វះបន្លែបកាចឹងទេនេះខ្ញុំគាត់តែថាមិនមែនជាអ្នកសេដ្ឋសាស្ត្រឬក៏ជាអ្នកបញ្ញាគេទេតែប៉ុន្តែប្រជាពលរដ្ឋខ្លួនឯងក៏គួរតែត្រូវដឹងថាតើគួរដាំអីដែលចំណេញមកតាមផ្លូវមិញខ្ញុំឃើញថាមានណែដីមួយកន្លែងនៅជាប់បន្លែគាត់ដាំស្វាយដាំស្វាយអញ្ចឹងទេបាទត្រូវហ្នឹងហើយអាហ្នឹងគាត់ដាំស្វាយឥឡូវហ្នឹងគឺគាត់ដាំកូនស្វាយរើសហើយគាត់ធ្វើស្រូវហ្នឹងដល់ទៅថ្ងៃក្រោយអាស្វាយហ្នឹងវាធំទៅគាត់ឈប់ធ្វើស្រូវគាត់ដាំស្វាយបានផលច្រើនជាងទៀតបងជួនកាលយើងអាចដាំស្អីទៅវិញមិនមែនចាំបាច់ទៅធ្វើស្រូវតែប្រមុខទេយោងតាមរបាយការណ៍របស់អាដាមច័ន្ទសរុនដែលឲ្យដឹងគឺថាដំណាំដាំដុះរបស់យើងក្រៅពីស្រូវមានពោតឆ្នាំហ្នឹងគឺថាកាលណាដំណាំដេញផ្សេងៗទៀតនោះគឺមានទៅដល់ប្រមាណ100,000ហិកតានោះប្រមាណ100,000ហិកតានោះកាលណាដំឡូងមី370,000ហិកតាជាង370,000ហិកតាជាងពោត120,000អាហ្នឹងខ្ញុំលេងជិត130,000ហិកតាដំឡូងជ្វាបលែគ្រប់មុខក៏ណាបលែគ្រប់មុខ24,000ហិកតាបលែគ្រប់មុខ24,000ហិកតាបលែគ្រប់មុខហើយគ្រប់ផ្សារអត់តគ្រប់រៀននៅនាំចូលនាំចូលពួកខ្មែរយើងឥឡូវត្រូវការទទួលទានណាគ្រាន់តែសម្រាប់នៅទីក្រុងភ្នំពេញមួយថ្ងៃសម្រាប់1,400តោនហើយពេលខ្លះ1,600តោននោះអញ្ចឹងគឺថាបើទទួលទានមួយថ្ងៃវាត្រូវការទទួលទានព្រោះមិនដូចចំណន់ក្រោយសម័យអពតទេណាសម័យអពតរអីស៊ីមានស្អីក៏ស៊ីឥឡូវនេះស៊ីសារើទៀតណាណាតែមិនស្រួលខ្វះអនាម័យគឺអត់ស៊ីទេអត់ស៊ីទេហើយក្រណែអំពៅ17,000កញ្ចៅអីកញ្ចៅឆ្នាំហ្នឹងបានដល់21,000ណា21,000ឆ្នាំជក់ឆ្នាំជក់តែជាងមុនទេតែទេព្រោះអានឹងឆ្នាំជក់ព្រោះគេកំពុងតែកំអល់ជក់ឆ្នាំខ្ញុំក៏មិនលើកទឹកចិត្តទេពិតមែនតែថាតាំងងឹមឯជក់ឆ្នាំខ្ញុំក៏ជក់ឆ្នាំដែរតែខ្ញុំក៏មិនលើកទឹកចិត្តទេបើផ្ទៃអាផ្ទៃដីធ្វើឆ្នាំកតាឆ្នាំជក់នឹងទៅជាការធ្វើអីវិញអានឹងល្អដើម្បីបំរើគោលដៅកុំឲ្យមានការជក់បរិយទោះបីខ្ញុំជក់បរិយតែខ្ញុំអត់លើកទឹកចិត្តឲ្យជក់បរិយនឹងផ្សព្វផ្សាយពាណិជ្ជកម្មជក់បរិយទេជក់បរិយទេអញ្ចឹងទេអានេះជាវិធីដាំដុះវិធីដាំដុះឥឡូវខ្ញុំឆឹងនិយាយបញ្ហាបន្ថែមនៅត្រង់ចេះមិញណាខ្ញុំចូលដល់នេះគឺថាដំបូងខ្ញុំនិយាយពីវិស័យតាក់ទងនឹងការជួរស់បន្តិចសិនមិញខ្ញុំសាកដែរសាកម្ចាស់ស្រែតែដោយសារខ្ញុំមិនទាន់ចេះបញ្ជាវាប៉ុន្តែមិញចេះហើយដល់ចេះទៅវាអស់ដីអញ្ចឹងនេះខ្ញុំក៏ឈប់ទៅគោយន្តរបស់យើងនេះយើងអាចជួបានយើងអាចរស់បានមិញខ្ញុំរស់ហើយយើងអាចដឹកលំអបានហើយយើងអាចបូមទឹកបានទៀតមិនអញ្ចឹងអាគោយន្តអញ្ចឹងខ្ញុំឃើញថាឆ្នាំនេះលបឿននៃយាយរួមលបឿននៃការដកស្ទូរបស់យើងគឺស្មើនឹង 69%
ឥឡូវអាចថាឡើងលើ 70% ពោះរបាយការណ៍នេះគឺរបាយការណ៍នៅថ្នាក់កណ្ដាលគឺអៃដាមច័ន្ទសរុនសញ្ញាពីម្សិលខ្ញុំក៏ទទួលបានពីម្សិលដែរអញ្ចឹងទេរបាយការណ៍នៅថ្នាក់ក្រសួងប៉ុន្តែរបាយការណ៍នៅមូលដ្ឋានអាចច្រើនជាងនេះក្នុងនោះគឺថាមកលៀន600,000ហិកតាជាងឥឡូវនេះអាចថាមកលៀន665,000ហិកតាអញ្ចឹងអាចមកដល់ពេលនេះចូលដល់គៀកមកលៀន700,000ហើយប៉ុន្តែបញ្ហាការភ្ជួររាស់វិញភ្ជួររាស់នេះបាន2,400,000ហិកតាឥឡូវយើងគិតថាប៉ុណ្្នឹងសិនទៅយោប៉ុន្តែក្នុង2,400,000ហិកតានេះភ្ជួរដោយគោក្របីមានតែ652,113ហិកតានេះយ៉ាងទេបានសេចក្តីថាការភ្ជួររាស់ដោយគ្រឿងយន្តនោះវាកើនចំនួនទៅដល់800,000ហិកតាយ៉ាងទេខ្ញុំយកអត្រាប្រៀបធៀបតាមឆ្នាំនេះមួយទៅមួយយកមកដែរដើម្បីធ្វើការប្រៀបធៀបឲ្យដឹងនេះអំពីកំណើនកំណើនគ្រឿងយន្តកសិកម្មរបស់យើងវាកើនឡើងបែបម៉េចដើម្បីយើងធ្វើការប្រៀបធៀបទាំងអស់គ្នាក្នុងអាណត្តិដឹកនាំរបស់គណៈបកប្រជាជនអាណត្តិដឹកនាំរបស់គណៈបកប្រជាជនក្នុងរយៈពេល34ឆ្នាំក្រោយពេលរំដោះចេញពីរបបប៉ុលពតដែលមានតែបាតដៃទៅទេហើយដល់អត់មានគ្រឿងយន្តកសិកម្មហើយពេលនោះអត់ទាំងមានគោក្របីទៅទៀតអត់មានគោក្របីអាពតមិនប្រមូលដាក់កសិដាក់សាកោហើយដល់គេយកគោយើងមិនដឹងដល់យើងយកគោយើងមិនដឹងគេយកអាតេះយើងមួយគេយកអង្កលយកអណោះយើងទៅដល់យើងទៅចែកយកមកវិញបានតែអណោះវាអត់គោអត់ក្របីបានណាស់នោះបានអង្គលតែបើអត់មានផាលខ្លះបានតែផាលអង្គលសុទ្ធអានឹងស្រុកយកជាងគេស្រុកយកជាងគេលឿនជាងគេយកផាលអង្គលណាគេយកទៅយកចានយកឆ្នាំងតឹងរាវត្រឡប់មកវិញយើងទៅយកបានវែកអត់សុភាបានឆ្នាំងអត់គម្របអានឹងមិនអញ្ចឹងស្ថានភាពរបស់យើងចេះចំណើវាបែបហ្នឹងដល់ឥឡូវនេះវាស្ថានភាពចេះខ្ញុំគ្រាន់តែឲ្យប្រៀបធៀប5ឆ្នាំពីឆ្នាំ2008ដល់ឆ្នាំ2013ខុសគ្នាយ៉ាងម៉េច5ឆ្នាំក្នុងរយៈពេលដែលខ្ញុំធ្វើនយោបាយរដ្ឋ2ឆ្នាំ2008ដល់ឆ្នាំ2013តើខុសគ្នាយ៉ាងម៉េចដើម្បីយើងធ្វើការប្រៀបធៀបនៅកន្លែងនេះឆ្នាំ2008នៅរយៈពេលនៅថ្ងៃទី6ខែ8ឆ្នាំ2008ពេលនោះយើងភ្ជួរបាន2,8342ហិកតាភ្ជួរដោយគោក្របី23,492,492ហិកតាបានសង្កេតថាយើងប្រើកម្លាំងគោក្របីពាក់កណ្ដាលស្មើនឹងពាក់ជាងពាក់កណ្ដាលជាងពាក់កណ្ដាលណាដល់ឆ្នាំ2009គឺនៅថ្ងៃប្រហែលគ្នាទេថ្ងៃ5ខែ8ឆ្នាំ2009ពេលនោះយើងភ្ជួរបាន2,244,618ហិកតាដល់យើងភ្ជួរដោយគោក្របីចុះថយមកនៅត្រឹមតែ1,909,102ហិកតាបានសង្កេតថាយើងភ្ជួរដោយគោយើងភ្ជួរដោយគោក្របីឡើងហើយយើងភ្ជួរដោយគ្រឿងយន្តឡើងជាងពាក់កណ្ដាលណាឡើងលើវិញឡើងលើបានសង្កេតថាឡើងទៅដល់1,240,000ហិកតាឥឡូវពេលដូចគ្នាអត្រាចាប់ផ្ដើមដូរទៀតដល់ខែថ្ងៃខែ4ខែ8ឆ្នាំ2010ពេលនោះយើងភ្ជួរបាន2,774,031ហិកតាដល់ភ្ជួរដោយគោក្របីត្រឹមតែ858,304ហិកតាប៉ុណ្ណោះអញ្ចឹងទេបានសង្កេតថាអត្រាភ្ជួរដោយគោក្របីថយយកមកតែនេះគ្រឿងយន្តបានមកចំនួនបានមកចំនួនដល់ឆ្នាំ2011នៅថ្ងៃទី3ខែ4ឆ្នាំ2011
យើងភ្ជួរបាន2,360,439ហិកតាដល់ទៅយើងភ្ជួរដោយគោក្របីគឺ89,557ហិកតាបើគិតអត្រាទៅទោះបីថានេះ890,000មែនប៉ុន្តែអានេះ380,000គឺបានតែគេណាចំនួនភ្ជួរដោយគ្រឿងយន្តកើនទៀតណាកើនទៀតក៏តែនៅក្នុងហ្នឹងគឺអូខេណែថ្ងៃក្រោយបងច័ន្ទសរុនដាក់អូនេះភាគរយហ្នឹងគឺដាក់ភាគរយចាំតិចចាំខ្ញុំនិយាយពីភាគរយដោយសារវាមិនបានឆ្លងកាត់អាហេអត់ទេអានេះភាគរយនៃការភ្ជួររាស់ទេដាក់ថ្ងៃក្រោយដាក់អាភ្ជួររាស់ដោយគ្រឿងយន្តប្រហែល100ដើម្បីសំណុកអាគិតលេខហ្នឹងសំណុកអាគិតលេខព្រោះអានេះគ្រាន់តែជាការគិតលេខទេអត់មានដាក់ណែអាភាគរយនេះភាគរយនៃការភ្ជួររាស់ទេលើអាដៃទំហំផ្ទៃដីដាំដុះនៅផ្ទៃដីដាំដុះដល់ឆ្នាំ2012នៅថ្ងៃទី1ខែ8ឆ្នាំ2012យើងភ្ជួរបាន 2,331,324 ហិកតាដល់ភ្ជួរដោយគោក្របីត្រឹមតែ724,640ហិកតាបានតែគេកំណើននៃគ្រឿងយន្តកសិកម្មគឺកើនយ៉ាងមែនទែនឥឡូវឆ្នាំនេះគិតត្រឹមពីម្សិលថ្ងៃគិតត្រឹមប៉ុណ្ណឹងចុះយើងភ្ជួរបាន2,409,263ហិកតាដល់ភ្ជួរដោយគោក្របីមានត្រឹមតែ652,113ហិកតាអញ្ចឹងបានសង្កេតថាអាកម្លាំងគ្រឿងយន្តនឹងបានជួយច្រើនណាស់ហើយរឿងនេះកើតចាប់ប្រើពីអ្វីបានជាមានគ្រឿងយន្តវាតល់តែយើងមានគ្រឿងយន្តមានលុយទៅទិញហើយបើមានលុយទៅទិញវាតល់តែយើងមានប្រាក់ចំណូលបានយើងមានយន្តលុយបានមានលុយទៅទិញគ្រឿងយន្តអាហ្នឹងគឺអញ្ចឹងបាទឥឡូវនេះវាទៅជានៅសល់តែយើងថានៅសល់1/4បាទអញ្ចឹងទេចំនួននេះនឹងកើនឡើងថែមទៀតនៃការប្រើគ្រឿងយន្តកសិកម្មដើម្បីជំនួសឲ្យកម្លាំងឥឡូវនិយាយពីកម្លាំងដកស៊ូមិនហ្នឹងខ្ញុំសួរនៅនេះខ្ញុំសួរបញ្ជាក់ចុះឡើងខ្ញុំឆ្ងល់ដែរឯណាតាដែលខ្ញុំសួរមិនហ្នឹងអង្គុយណាមកទៅនេះមកនេះឥឡូវដោះមួកគណៈបកប្រជាជនចេញសិនណាទៅឥឡូវរឿងបកណាបកណាគឺខ្ញុំអត់ដឹងទេមិនដឹងថាតើឯងបោះឲ្យបកណាបកណាអាហ្នឹងខ្ញុំអត់ខ្វល់ទេអាហ្នឹងគឺសេរីភាពបច្ចេកញឲ្យមិនដឹងថាតើងេះបោះឲ្យបកណាបកណាខ្ញុំអត់ដឹងគេកុំនិយាយពីរឿងកុំនិយាយប្រជុំសិនទៅហើយរឿងបកណាគឺឈប់និយាយសិនទៅគិតនិយាយពីរឿងកាពះសិននិយាយរឿងកាពះសិនបកណាសិនតើខ្មែរទាំងអស់គ្នាកុំឆ្ងល់ពេកចាំតិចទេខ្ញុំនិយាយរឿងហ្នឹងតិចដែរប៉ុន្តែតាំងឯងមិញតើច្បាស់ទេតើអាបងឯងឈ្មោះអីឆើយតើឆេងឆើយបាទឆើយហ៎បងឆើយឯងអាយុប៉ុន្មាន57ប្អូនខ្ញុំណាខ្ញុំហៅបងទៅចុះបងឯងមិញបងឯងប្រាប់ខ្ញុំថាតម្លៃដែលជួលអ្នកដែលគេមកស្ទូងគឺតម្លៃ17,000រៀលហើយបាយពីរពេលតើអញ្ចឹងមែនទេបាយមកដល់បាយបាទដល់បាយព្រឹកថ្ងៃបាយទៀតណាស់ណាបាយពីរពេលបាយព្រឹកមួយពេលបាយថ្ងៃត្រង់មួយពេលហើយនឹងយកលុយទៅផ្ទះ17,000តើអញ្ចឹងមែនទេបាទនេះម្ចាស់ស្រែមិញម្ចាស់ស្រែមិញណាប៉ុន្តែសួរថាអាយជើយអាយណែមានជួលគេស្ទូងណាបាទព្រោះទូកឡើងជាតែជំនាញគាត់យកទៅឆ្លុះបន្តដល់ពេលជោគជួលគេមិនសិនទៀតជោគមិនសិនទៀតអោវាបានបាទអោវាបានវាចូលទៅចាក់អោវាចូលទៅកម្មកោអោអញ្ចឹងអន្តិចទៀតបាទខ្ញុំនិយាយដល់តំណាក់តំណងរឿងរោងចក្រនៅទីនេះនិងរោងចក្រនៅទីក្រុងជាមួយនឹងកម្មកោនៅទីនេះដែរធ្វើស្រែនៅទីនេះអញ្ច
ចឹងពេលដែលបងឯងជួតើបងឯងប្រើស្អីគោយន្តគោយន្តខ្លួនឯងជួលគេជួលគេទៀតជួលគេទៀតដល់ទៅពេលដែលបងឯងច្រូតជួលគេដែរជួលគេដែរឥឡូវខ្ញុំសួរបងឯងបានលុយមកពីណាជួលគេលុយបងកូនទៅហូងចាក់ផ្ដាល់យកមកឪពុកម្ដាយទាំងឪពុកម្ដាយហូរនេះនោះផ្សំថែមទៀតទៅក៏បានគត់គង់ឥឡូវពេលដែលបងឯងជួបងឯងជួលគេបាទពេលបងឯងសាបថាខ្លួនឯងហ្នឹងព្រោះខ្លួនឯងពេលបងឯងច្រូតបងឯងជួលគេទៀតដល់ទៅប្រាក់ឈ្នួលបងឯងបានមកពីកូនទៅធ្វើកម្មករមិញថាកូនទាំងកូនបកើតទាំងកូនវសាទៅធ្វើកម្មករទាំងបានដល់7នាក់បាន7នាក់ហើយក្នុងម្នាក់ថាប្រាក់ខែបានដល់150 170 180 150 170 180នោះឲ្យគេធ្វើតឡើងមកបាទថែមកបថែមកបាទឥឡូវយើងគិតជាមជ្ឈមអ្នកដែលទៀបកូនបងឯងអ្នកដែលទៀប150បាទអ្នកដែលទៀបទៀប150ហ្នឹងទៀប150តែ120អស់ហើយ120អាហ្នឹងកូនបងឯងហ៎120ទៅ150រួយហើយបើធ្វើថែមកបានលុយលើពីហ្នឹងហើយយើងរកលុយហ្នឹងយកមកដើម្បីជួលអ្នកដតីមកធ្វើខ្សែធ្វើខ្សែបានសង្កេតថាជួលគេមកភ្ជួរជួលគេមកចោតកាត់ណាអញ្ចឹងទេឥឡូវវាបញ្ហាវាអញ្ចឹងវាចំណោទប្រទេសរបស់យើងវាអញ្ចឹងពេលណាអត់តន់មានរោគចាក់យើងទាំងអស់គ្នាទាំងកូនទាំងចៅនាំគ្នាចុះស៊ូហ៎ហ៎ច្បាស់លាស់ហើយរឿងហ្នឹងច្បាស់លាស់ដល់តែមានរោគចាក់ចាប់ប្រាំកូនចៅនាំគ្នាទៅធ្វើការនៅឯរោងចក្របានលុយពីរោងចក្រយកមកជួលគេជាគ្រឿងកោអានេះកោយន្តដើម្បីភ្ជួរម៉ាស៊ីនច្រូតដើម្បីច្រូតចំពោះអ្នកស្ទូងទៅជួលអ្នកមកស្ទូងហើយខ្ញុំគិតថាអ្នកដែលមកស្ទូងនោះគឺអ្នកដែលគាត់ធ្វើស្រែប្រាំងធ្វើស្រែប្រាំងខែនេះគាត់ត្នេះយ៉ាងគាត់ត្រូវយកកម្លាំងគាត់យកមកធ្វើការនៅទីនេះមួយថ្ងៃបាន17,000រៀលបូកបាយពីពេលបាយព្រឹកពេលបាយថ្ងៃត្រង់ពេលតើគាត់និយាយអត់ខុសទេអើតើឃើញនិយាយអត់ខុសទេណាខុសប្រមោធ្វើជាប់ហើយប្រមោជាប់ដែរហើយតើងាយបាយថាម៉េចតែជួលគេណាមានកោយន្តខ្លួនឯងហើយមិញមានម៉ូតូទៀតហើយដល់ទៅពេលទៅយកម៉ូតូឌុបលោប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 លោបទីកន្លងលោបណាឌុបលោបឌុបលោបអាម៉ូតូនោះឌុបលោបដែរឌុបលោបឌុបពួកបងបានបាន4ម្ដង4ម្ដង4ឌុបពីរដងអស់2ដងអស់ហើយលោបដល់10អើយ៉ាងអ្នកម៉ូតូអ្នកដាក់លបរបស់យើងយើងធ្វើស្រែផងប៉ុន្តែពេលចុះទៅដាក់លបពេលចុះទៅលើកលបជិះម៉ូតូទៅហើយបើថាមិនបានទេអាហ្នឹងចោលសាំងទៅទីទៅអាហ្នឹងវារឿងរបស់យើងវាធម្មតាអាហ្នឹងរឿងវាអញ្ចឹងព្រោះខ្ញុំចង់យកការពិតមួយខ្ញុំចង់ស្វែងយល់ដើម្បីថាតើយើងមានតម្រូវការអីទៀតទំនាក់ទំនងរបស់យើងចាប់ផ្ដើមចូលទៅដល់គេហៅទំនាក់ទំនងកសិករផងនឹងដែរកម្មករផងគឺបានសង្កេតថាតំបន់ចិត្តខាងយើងនេះចាប់ផ្ដើមមានរោងចក្រមកដល់បូកជាមួយរោងចក្រនៅទីក្រុងភ្នំពេញនិងនៅខេត្តកណ្ដាលដែលបងប្អូនទៅធ្វើនៅនោះហើយនៅក្នុងខេត្តកណ្ដាលនេះក៏មានរោងចក្រនៅក្នុងទីនេះដែរអញ្ចឹងទេចំណុចនេះគឺការបំពេញឲ្យគ្នាដើម្បីដោះស្រាយបញ្ហាដើម្បីដោះស្រាយបញ្ហាអញ្ចឹងទេបើប្រាក់ខែ120 150 160 170ចេះតឡើងហើយអ្នកដែលជំនាញខាងកុំព្យូទ័រឯងគេឡើងទាំងហ្នឹងខាងគណៈនីគេឡើងលើសពីហ្នឹងទៀតណាអាហ្នឹងទៅតាមជំនាញរបស់គេយ៉ាងដូចនេះអញ្ចឹងទេបញ្ហានេះវាទាមទារឲ្យយើងមានការស្រុះស្រួលនៅក្នុងគូសាហ្នឹងតម្រង់ហើយមានការស្រុះស្រួលក្នុងការសម្បងពលកម្ម
រវាងប្រមាណទៅធ្វើកម្មកនោះយើងអត់បង្ខំបានទេគ្រួសារនេះមួយមួយគិតខ្លួនឯងទៅតើនៅទុកប្រមាណហើយព្រោះអានឹងយើងដាក់ផែនការដោយអពតអត់បានទេប៉ុណ្ណេះទៅធ្វើស្រែប៉ុណ្ណេះទៅធ្វើកម្មកប៉ុណ្ណេះទៅធ្វើចការកៅស៊ូប៉ុណ្ណេះទៅធ្វើនេះធ្វើនោះដាក់អត់បានទេស៊ីសងលើគ្រួសារមួយមួយចង់បានអីចង់ធ្វើអីរឿងវាបញ្ហាវានៅកន្លែងហ្នឹងទេហើយបើយើងនាំគ្នាទៅធ្វើកម្មកទាំងអស់កម្មកតាល់តែទៅធ្វើវាតាល់តែគេមានអ្នកវិនិយោគមកទៅបង្កើតរោងចក្រឲ្យយើងធ្វើបានហើយវាតាល់តែប្រទេសយើងមានសន្តិភាពមានសេរីភាពដែរបានគេយកលុយមកធ្វើរោងចក្របង្កើតការងារឲ្យយើងទៅធ្វើដល់យើងបានលុយនោះយកមកជួយឪពុកម្ដាយឪពុកម្ដាយប្រើប្រាស់លុយនោះដើម្បីនឹងទៅទាញយកកម្លាំងពលកម្មដល់ទីទៀតយកមកជួយធ្វើធ្វើស្រែឪពុកម្ដាយឬក៏បើមិនធ្វើស្រែទេក៏ជួយដល់ជីវភាពឪពុកម្ដាយវាទៅតាមស្ថានភាពយ៉ាងដូចនេះឯងប្រទេសយើងវិវត្តតិចម្ដងប្រទេសដល់ឥឡូវយើងអាចបដិសេធចោលថាយើងចាប់ប្រើពីអត់អីទេវាអត់អីតាំងគេតាខ្ញុំវាអត់អីព្រោះខ្ញុំវាប្រាក់របបខ្ញុំកាលពេលនោះតែ6 10គីឡូ10គីឡូអង្ករ6គីឡូពោតតែឥឡូវអ្នកទាំងឡាយគឺពឹងប្រាក់ទៅលើខ្លួនឯងលើកលែងតែមានបញ្ហាគ្រោះទឹកចំនួនរាំងស្ងួតឬក៏ផ្លូវចេះតែស្អីស្អីបានត្រូវការការកបាតក៏មិនអញ្ចឹងនឹងត្រូវការការជួយពីអ្នកដទៃយ៉ាងទេរឿងរបស់យើងវាបានចាប់ប្រាំអញ្ចឹងអញ្ចឹងការងារដែលត្រូវធ្វើបន្តនេះខ្ញុំស្នើក៏តែចេះទេសូមឲ្យយកចិត្តទុកដាក់មានទឹកហើយមិនកប់បីធ្វើឲ្យមានការខាត់បងទេទៅតាមរបៀបដែលយើងត្រូវធ្វើយ៉ាងម៉េចធ្វើឲ្យទិន្នផលបានច្រើននឹងជាបញ្ហាដែលធំជាងគេបើយើងធ្វើមិនគ្រប់នឹងការចំណាយពលកម្មឥឡូវណាបងឈើឯងត្រូវគិតចេះចាំគិតមើលធ្វើការធ្វើកសិកម្មក្រៃធ្វើស្អីក៏ដោយយើងគិតថាតើអ្វីដែលយើងបានបញ្ចេញទៅទេរួចដើមវាអត់ណាបងឯងចាំគិតណាពេលដែលបងឯងជួលកោយន្តឬត្រាក់ទ័រគេមកជួត្រូវចាយលុយអស់ម៉ាត់ណាអាហ្នឹងបងឯងត្រូវគិតមួយដល់គិតពីរពេលដែលបងឯងទៅសាបខ្លួនឯងបងឯងក៏ត្រូវគិតដែរណាត្រូវគិតតើបងឯងជាមួយប្រពន្ធបងឯងទៅសាប2នាក់បងឯងគិតតាមតម្លៃទីផ្សារដែលបងឯងជួលគេតែអ្នកដែលជួលគេមកធ្វើការមួយថ្ងៃ 17,000 បូកបាយពីរពេលស្មើនឹងប្រហែលថា 20,000 ទៅយកបងឯងត្រូវគិតបងឯងសាប់ប្រហែលថ្ងៃថាសាប់3ថ្ងៃ3ថ្ងៃ2អ្នកប្រៃប្រពន្ធគឺ3ថ្ងៃអស់12,000 12,000បងឯងគិតបូកអានឹងបញ្ចូលទៅលើថ្លៃរួចហើយដល់ពេលដែលបងឯងជួលគេជួលគ្រឿងយន្តមកច្រូតពេលហ្នឹងបងឯងត្រូវអស់ប្រហែលទៀតត្រូវបូកទៅរួចហើយបងឯងបានស្រូវប្រហែលក្នុងហិកតាបើបានថា1តោនអាចបាន3តោនបើគិតជាតម្លៃដែលបងឯងលក់ទៅតើចំណេញឬខាតគិតតាំងពីរហូតដល់បងឯងដឹកស្រូវពីផ្ទះទៅដល់ផ្ទះដល់ស្រូវពីខ្សែដល់ផ្ទះទៀតគិតបូកថ្លៃអាហ្នឹងទៀតតើចំណេញឬខាតណាចាំគិតហើយចាំពីណាចង់មកស្រង់ទួលេខចាំបាននេះពេលដែលបងឯងភ្ជួរអស់ប្រហែលណាហើយបងឯងនេះនឹងអស់ប្រហែលហើយចាំដល់ពេលបងឯងចូលអស់ប្រហែលទៀតហើយបោកទៅហើយចាំបងឯងអាចផ្ញើទួលផ្ញើរបាយការណ៍មួយជូនសម្ដេចអីជូណាបងឯងផ្ញើរបាយការណ៍មួយឲ្យខ្ញុំថាអ្នកខ្ញុំភ្ជួរអស់ប៉ុណ្ណេះខ្ញុំសាពីអ្នកប្រៃប្រពន្ធអស់តម្លៃប៉ុណ្ណេះហើយខ្ញុំជួលច្រូតអស់ប៉ុណ្ណេះហើយខ្ញុំដឹកដល់ផ្ទះអស់តម្លៃប៉ុណ្ណេះឥឡូវស្រូវខ្ញុំបានប៉ុណ្ណេះបើទូទាត់ទៅខ្ញុំចំណេញបានប៉ុណ្ណេះឬខាតប៉ុណ្ណេះបើឯងធ្វើសម្បត្តិផ្ទាល់មួយឲ្យខ្ញុំណាសរសេរបានណាកូនបងឯងក៏ចេះដែរមើលចេះអសរដែរបងឯងអត់ចេះអសរចឹងអានទួលេខនេះអត់បានទេមិនហ្នឹងប៉ុណ្ណេះលេខក៏មើលអត់បានដែរបាទលេខស្រុកមើលគាត់សោមើលមើលទៅស្បាយមើលទៅច្បាស់ប៉ុន្តែលេខហ្នឹងមើលបានអើលេខមើលបាននេះលេខក៏អត់បានដែរណាមើលឃើញឥឡូវអូមើលមិនឃើញទេបានតែគេមិនមិនចេះអសឲ្យមិនចេះតែម្ដងអត់ចេះតែមកមើលអត់ឃើញទៀតមើលអត់ឃើញទៀតអើអត់ទៅកាត់វ៉ែនតាអ
អត់ហ៎អត់មើលអូទៅដាក់លោមកមិនឲ្យមើលត្រីមិនឃើញមើលរបស់ដល់ធំធំណាមើលដល់របស់ធំធំមើលអើចុះអាត្រីអូម៉ាហើយលោបនោះណែកាឡាមិនទៅមើលលើកាឡាធំកាឡា5កាឡា5ហ៎បាទត្រីប៉ុណ្ណេះអូដាក់អាត្រីធំហ៎ហើយចុះបាទអាត្រីតូចអូម៉ាថាអានេះទៅវិញគេត្រីជួឲ្យមើលឃើញអត់មើលមើលបោះអត់ហោអានងពងអូថាធំអូថាធំអើតែអញ្ចឹងបានចូលត្រីស្លាតឲ្យតែកតបអាកតបនឹងសិនទៅធំហ្នឹងណាណាអាកតបធំឯកតបតូចមើលមើលណាកុំកុំរៀលដាល់ទៅដល់ណានិយាយតែកតបបាទកដៅដល់កដៅសងាយកដៅលីងហើយលើនេះបញ្ហាដែលយើងត្រូវដោះស្រាយមានចំណុចចេះថ្ងៃនេះរដ្ឋមន្ត្រីកសិកម្មអារ៉ាំច័ន្ទសរុនក៏មកដែរឥឡូវយើងមានបញ្ហាមួយគឺបាននឹងកំពុងចោតឡើងគឺបញ្ហាខ្ចងឥឡូវលឺថាមកដល់កន្លែងហ្នឹងដែរតែមិនទាន់មកដល់ស្រែថាមកដល់បឹកហើយដល់ចាប់មកដល់ហើយអញ្ចឹងទេបញ្ហានេះដំបូងចាប់ផ្ដើមនៅព្រៃវែងតែឥឡូវវាបានរៀលដាលអញ្ចឹងទេឥឡូវយើងត្រូវរៀបចំយ៉ាងម៉េចដើម្បីធ្វើម៉េចបំផ្លាញអាសត្វហ្នឹងអាសត្វហ្នឹងប្រហែលជាវាដោយជំនាញឆ្នាំត្រូវចាប់ត្រូវបំផ្លាញអាវិធីរបស់វាអាចមានច្រើនហើយខាងក្រសួងកសិកម្មកំពុងប្រើវិធីដើម្បីនឹងរកវិធីដើម្បីបំផ្លាញអាខ្ចងត្រូវទប់ទល់ជាមួយនឹងបញ្ហាហ្នឹងក្រៅពីនោះឥឡូវមានកដោដោយសារតែចេះឆ្នាំទៅទឹកតូចឥឡូវយើងត្រូវដឹងទាំងអស់គ្នាណាអ្នកតលេរបស់យើងឯណាបបាក់ជាគេនៅតាណាមិនទឹកធំទេលើកលែងតែចំនួនធំដោយកាលពីឆ្នាំ2000ណែឆ្នាំណែ2011ហើយនឹងកាលឆ្នាំ2000តែឆ្នាំ2000ទឹកចំនួនខ្ញុំក៏មកនឹងដែរបាទទឹកចំនួនខ្ញុំក៏មកដែរឆ្នាំ2000មកសងគ្រោះអីដូចជាមកពាសួរហេបេតមៈអីបេតមៈមកបេតមៈចំនួនអានឹងហើយបុកបាក់អរិញដែរផ្លូវស្ពានប្រាក់កឡងរបស់យើងនៅតែស្ពានប្រាក់កឡងទេអាក្រៅពីនោះអាស្ពានបតុងប្រមាណបុកតិចទាំងអស់ឥឡូវនេះវាលែងខ្ទេចហើយវាទៅជិះផ្លូវជាតិលេខ8ហើយអាសាឡាងយើងជាប់ដើមអាសាឡាងទីអាសាឡាងទំនើបជាងគេលើពិភពលោកឥឡូវនៅសល់តែរូបនៅសល់តែរូបក្នុងទូទួខ្លះតែប៉ុណ្ណោះទេឥឡូវវាទៅជាផ្លូវជាតិលេខ8យ៉ាងភ្លឹងហើយវាលែងប្របាក់ហៅទូកដោដោយការចំណត់មុនតាពូអើយពូបើអ្នកទូកដោមុខស្រួលទៅគេច្រឡងហើយមុខមិនស្រួលគេច្រឡងអត់ច្រឡងហើយនៅសឡុងនៅព្រៃត្មែអីដែរអានៅវិហារសួរហើយយើងទៅនៅទៅរៀននៅព្រៃត្មែហ៎ហៀនទៅព្រៃត្មែតើតន់នឹងកាយពេកទេម៉ែអាប៉ុណ្ណឹងឆ្លងផុតទៅឯណោះត្រូវតែឆ្លងពេកមានប្រាក់កឡងនឹងរបស់ហ្នឹងហើយប៉ុន្តែឥឡូវអត់មានចាំបាច់ហៅទៅណាចង់ទៅពេលណាក៏បានស្រេចចិត្តណាអាហ្នឹងតាមគេហៅស្រេចក្បាលចិត្តអាហ្នឹងប៉ុន្តែអាណិតចេះស្រេចក្បាលចិត្តតែយើងចង់ទៅពេលណាអាហ្នឹងស្រេចក្បាលចិត្តយើងប៉ុន្តែឡើងលើផ្លូវក៏ស្រេចក្បាលចិត្តទៅគោរពច្បាប់ចរាចរណ៍ទៅសូមគោរពច្បាប់ចរាចរណ៍អញ្ចឹងទេបញ្ហាវិស័យកសិកម្មរបស់យើងគឺថាត្រូវខិតខំយ៉ាងម៉េចឥឡូវនេះបញ្ហារបស់យើងធំជាងគេគឺបញ្ហាខិតខំធ្វើយ៉ាងម៉េចឆ្នាំនេះបង្កបង្កើនផលឲ្យបានច្រើនវិស័យកសិកម្មក្រៃវិស័យផ្សេងៗនិយាយរួមផ្នែកសេដ្ឋកិច្ចធ្វើម៉េចឲ្យកើតបើតាមការព្យាករណ៍នៃអ្នកធ្វើការព្យាករណ៍សេដ្ឋកិច្ចឆ្នាំនេះយើងអាចកើនដល់ទៅ 7.6% ដែលឆ្នាំទៅឡើងតែត្រឹម2011ឡើង 7.1% 2012ឡើង 7.3% និង2013នឹងឡើងទៅដល់ 7.6% អញ្ចឹងទេខិតខំធ្វើយ៉ាងម៉េចឆ្នាំនេះឲ្យស្រូវរបស់យើងបានល្អហើយឆ្នាំនេះរឿងដែលល្អជាងគេនៅត្រង់ថាការព្យាករណ៍ពីមុននោះនៅអាទិត្យក្នុងកំឡុងពាក់កណ្ដាលខែ3ថាខែ7ក្នុងពេលដែលយើងយុទ្ធនាការបោះឆ្នោតគឺជាពេលវេលាមានកូនរដូវក្រាំងប្រាំងក្នុងរដូវវស្សាតែឥឡូវនេះគឺអត់មានទេវាបែរជាយើងមកព្រួយបារម្ភពីរឿងទឹកជំនន់ទៅវិញ
ពីរឿងបញ្ហាទឹកចំណុះឥឡូវទឹកចាប់ធ្លាក់ពីណែតលេអាពីប្រទេសថៃមកខាងប្រទេសមានជ័យហើយហើយព្រឹកមិញនេះគឺនៅឯខាងណែខាងស្ទឹងត្រែងទឹកមាន9.24 ម៉ែត្រកើនពីទឹកប្រៀបធៀបពីម្សិលមិញគឺកើនពីទឹកប៉ុន្តែថ្ងៃស្អែកនឹងកើនទៅដល់9.47ម៉ែត្រនឹងថ្ងៃទី3ស្អែកនេះថ្ងៃទី4នឹងកើនទៅដល់7.70ម៉ែត្របានសង្កេតថា9.7ម៉ែត្រដល់ថ្ងៃទី5ខាងស្អែក1នឹងឡើងទៅដល់9.9ម៉ែត្រកន្លះក្នុងពេលដែលខេត្តស្ទឹងត្រែងប្រកាសអាសន្នទឹកត្រូវប្រកាសអាសន្ន10.70ម៉ែត្រចឹងទេខ្ញុំពេលដែលខ្ញុំចេញមកនេះខ្ញុំក៏ហោះមើលតាមទៅដងទន្លេហើយហោះទៅដល់ព្រែកកុំអីខ្ញុំមកតាមឡានទេក៏ប៉ុន្តែខ្ញុំចង់មើលស្ថានភាពចំនួនទឹកទន្លេមេគង្គដែរចឹងខ្ញុំហោះតាមទន្លេមកខ្ញុំហោះទៅចឹងខ្ញុំប្រហែលថ្ងៃទៀតបើនៅខាងលើវាកំពស់បែបហ្នឹងហើយបន្តិចទៀតឥឡូវមានកន្លែងខ្លះវាពៀបច្រាំងទៅហើយវាបានជិតពៀបច្រាំងអញ្ចឹងប្រហែលថ្ងៃទៀតនេះវានឹងឡើងខ្ពស់ជាងនេះហើយមានកន្លែងខ្លះជាពិសេសនៅតំបន់ព្រំប្រទល់រវាងខ្សែកដាលនិងស្រីសដោវាចាប់ផ្ដើមមានអារ័យគេហៅថាកន្លែងដែលមានច្រាំងហើយដែលមានការបាក់ខ្លះទៅហើយអញ្ចឹងទេសុំអ្នកដងតាមដងទន្លេមេគង្គទាំងអស់ចាប់តាំងពីស្ទឹងត្រែងរហូតដល់ព្រំដែនវៀតណាមទាំងដងទន្លេមេគង្គទាំងដងទន្លេវស្សាហើយនឹងទាំងដងទន្លេសាបត្រូវមានការប្រុងប្រយ័ត្នពោះចំពោះកន្លែងណាដែលមានហានិភ័យដែលមានការដែលអាចថាមានការបាក់ដីត្រូវមានការប្រុងប្រយ័ត្នទៅលើបញ្ហានឹងជានិច្ចបើមិនដូច្នោះទេអ្នកទន្លេរបស់យើងចេះគ្រោះថ្នាក់សម្រាប់អ្នកទន្លេរបស់យើងគឺគ្រោះថ្នាក់នៅត្រង់ថាមិនមែនអ្នកទន្លេខ្លាចទឹកធំទេអ្នកតលេខ្លាចជាងគេគឺអ្នកតលេទឹកវាអត់ធំកុំហើយតែចំនួនដូច2011និងឆ្នាំ2000ដែលហើយតែចំនួនសាសវ័ននោះវាធំពេកធ្វើឲ្យស្លាប់មនុស្សខូចផ្លូវខូចស្ពានខូចបលាយទឹកខូចផ្ទះបាក់ស្បែកអាហ្នឹងគឺថាមិនល្អទេប៉ុន្តែទឹកកពស់ទឹកនៅទីក្រុងព្រំពេញត្រឹម9ម៉ែត្រកន្លះគឺល្អ9ម៉ែត្រកន្លះហើយទឹកនេះបើយោងទៅលើទឹកឆ្នាំនេះគឺអាចនឹង9ម៉ែត្របាទ9ម៉ែត្រ85អាចចាត់ទុកថាជាចំនួនមធ្យមជាចំនួនមធ្យមនឹងគឺល្អដោយសារឥឡូវកដោចាប់ប្រាំពីអីកដោចាប់ប្រាំពីទឹកអត់លេខឆ្នាំទៅរឿងយើងខ្ញុំកូនអ្នកតលេដែរអ្នកស្រែអ្នកចកាអ្នកស្រែផងអ្នកចកាផងដោយសារខ្ញុំមានស្រែនៅខាងឆ្ងាយពីមាត់ទន្លេនៅខាងឃុំទួលសាប៊ូហើយខ្ញុំអ្នកគេថាភូមិកំណើតនៅឯពីមកស្រាអញ្ចឹងអ្នកទន្លេឥឡូវផ្ទះខ្ញុំក៏ជិតបាក់ហើយដែរវោបាក់ជាង1គីឡូជិតដល់ផ្ទះកំណើតផ្ទះដែលខ្ញុំកើតតម្រង់ហើយអាហ្នឹងដែលត្រូវអ្នកទន្លេព្រួយជាងគេគឺព្រួយទឹកអលិចដល់ទឹកវាមិនលិចអាស្រាត់ល្អិតគឺរាប់ទាំងកដោកដោផ្សេងផ្សេងវាអត់ងាប់អានមួយទេណាបាទយ៉ាងបាទទី2ដីរបស់វាអត់ចូលណាដីរបស់វាអត់ចូលហើយទឹកវាអត់ចូលព្រៃវាអត់នាំដីរបស់វាអត់នាំត្រីចូលព្រៃតែឯងតិចទៀតអត់ត្រីចាប់ឥឡូវខ្វាត់ត្រីប៉ាពីឆ្នាំទៅនឹងអត់មានទឹកវាអត់ចូលខ្លាំងសតវាទឹកវាអត់ចូលទឹកអត់ចូលអើអញ្ចឹងបានទឹកយើងវារាក់ដល់ឥឡូវនេះតិចទៀតទឹកបុកចូលតែឯងត្រូវប៉ាន់ហើយប៉ុន្តែគេហាមចាប់ត្រីគេហាមចាប់ត្រីប៉ុន្តែដាក់អាធំនឹងវាជួនកាលត្រីស្រាយទៅស្ពាត់មួយអញ្ចឹងតែឯងដាក់អញ្ចឹងអេខ្ញុំមិនលួចអីគួយប្រាក់អីគួយពីដើមបងអ្នកបាត់តលេរស់ស៊ីតែប៉ុណ្្នឹងដែរហើយខ្ញុំពីដើមក៏ធ្លាប់ដាក់អាហ្នឹងដែរហ
ហើយដាក់ភ្នែកកញ្ចឹងកខ្លាចមិនព្រៃប៉ុន្តែដល់មកអាត្រីស្តាយវាចូលហើយដាក់មងខ្លះហ្នឹងដាក់កណ្ដឹងអាត្រីស្តាយជាប់ឮកណ្ដឹងឮកណ្ដឹងធ្លាប់ទៅអញ្ចឹងតែគេថាធ្លាប់ធ្វើអញ្ចឹងអាដាក់កណ្ដឹងហ្នឹងគឺរឿងវាអញ្ចឹងអញ្ចឹងអ្នកតលេរបស់យើងព្រួយជាងគេព្រួយអាទឹកអត់លិចហ្នឹងឯងប៉ុន្តែលិចខ្លាំងពេកក៏វាអត់អស់យើងខ្ញុំសូមស្នើឲ្យបងប្អូននៅតាមមាត់ទន្លេទាំងអស់មានការប្រុងប្រយ័ត្នជាប់ពោះមុខការបាត់បាក់ដីហើយក៏ត្រូវត្រៀមបម្រុងទុករបស់អាជ្ញាធរនៅមូលដ្ឋានដើម្បីបញ្ញាក់ស្មារតីប្រជាពលរដ្ឋជូនដំណឹងឲ្យប្រជាពលរដ្ឋជាប្រចាំនៅកម្ពុជាទឹកឃើញតាមបណ្ដាទូទស្សន៍ជាតិក៏ដូចជាទូទស្សន៍នានាបានបង្ហាញអំពីថាអាកាសធាតុបែបណាបែបណាត្រូវតែមានការប្រុងប្រយ័ត្នព្រោះការធម្មតានៅស្រុកយើងទន្លេអញ្ចឹងវាដោះខាងនេះវាទៅបាក់ខាងនោះឥឡូវភូមិខ្ញុំសុំទោសភូមិខ្ញុំកាលពីដើមទន្លេនៅបរមនឹងខ្ញុំហោះខ្ញុំហែលឆ្លងទន្លេទៅកោះដើម្បីទៅបេះទៅសក់បេះឥឡឹកនៅកន្លោះឥឡូវចាំតែហែលទៅឥឡូវដីអ្នកខាងព្រះអណ្ដងខាងពីមកសាបាក់វាចំណេញដីអ្នកខាងក្រូចឆ្មាខ្ញុំទៅខែ6ថ្ងៃ20ខែ6មុនបោះឆ្នោតខ្ញុំទៅបានខ្ញុំនិយាយលេងខ្ញុំថាឥឡូវមកចំណេញប្រពន្ធខ្ញុំអ្នកក្រូចឆ្មាអញ្ចឹងខាងអ្នកភូមិខាងប្រពន្ធខ្ញុំចំណេញដីដល់តែខាត់ដីខាងប្តីខាងដល់ឥឡូវទៅមិនហើយទៅមិនបើធម្មជាតិវាអញ្ចឹងយើងអត់តន់មានលទ្ធភាពដើម្បីគេថាចាក់បេតុងធ្វើច្រាំងទន្លេតាំងពីស្ទឹងត្រែងលះព្រំដែនឡាវធ្លាក់ដល់ព្រំដែនវៀតណាមទេវាដោះខាងនេះវាដោះខាងនេះវាតបាក់ករោវាដោះខាងនោះវាបាក់ករោវាអញ្ចឹងបានជាយើងគ្រាន់តែឥឡូវចាប់ដើមរោគវិធីតម្រង់ចរន្តទឹកទៅប៉ុណ្ណឹងដើម្បីបូមមកកន្លែងនេះកាត់បន្ថយការបាក់នៅខាងនោះបូមមកកន្លែងនេះខ្លះព្រោះកាលណាតែវាដោះអានេះខ្លាំងចរន្តទឹកទៅបុកកន្លែងអញ្ចឹងយើងត្រូវបូមមកខាងនេះខ្លះដើម្បីយកវាចេញដើម្បីបន្ថយចរន្តទឹកទៅបុកបាក់អាខាងនោះមានតែវិធីប៉ុណ្ណឹងទេមិនតន់ដើរដល់ដំណាក់កាលដោយប្រទេសខ្លះដែលគេធ្វើគេហៅថាធ្វើអាដៃណែច្រាំងទន្លេដោយបេតុងរហូតរាប់រយគីឡូម៉ែត្រយ៉ាងដូចនេះទេយើងដូចជា400គីឡូពីទឹងត្រែងដល់ព្រំដែនឡាវទន្លេរបស់យើង485គីឡូម៉ែត្រវែងណាបើថាអំទូងគឺបើថាអេបើកណោតក៏យូរអំទូងក៏អំដេកផ្លូវអាហ្នឹងគេអំដេកផ្លូវអំណាអំដេកផ្លូវអំ2ខែក៏ជួយយកដល់ហេដល់2ខែតែឯងអំទូងហើយឥឡូវលេងនៅនេះមានទូងដែរយើងសឡុងវត្តសឡុងមានទូងបាទអាហ្នឹងជាទម្លាប់ប៉ុណ្ណឹងវាសួរមានវាសួរពេលតម្រាក់មានបាទហើយបាទអស់ហើយបាទអូននៅតវត្តចិត្តតលេនៅចិត្តតលេអាហ្នឹងគេស្រួលថែតំអានេះដូចជានៅមានណាមានអាស្អីណាមួយណែស្អីមានណែនៅវត្តពុកអាស្អីវត្តឈ្មោះអីបាទមានទាំងអស់ខាងជួរតលេមានខាងហ្នឹងខាងតលេខាងតលេរបស់យើងតិចទៀតអញ្ចឹងបានខ្ញុំថាណោមនេះស្រែកមិញចាប់ទៅស្រែកនឹងពេញហ៎អំទូឆ្នាំនឹងគឺសរាយសែនជ័យអើសរាយសែនជ័យណាសរាយសែនជ័យអានឹងដូចធ្វើពីឆ្នាំណែ97ឬ98បាទឥឡូវថ្មីហើយឈ្មោះចាស់ប៉ុន្តែគឺទូកថ្មីព្រោះកាលនោះគឺចន្លោះដូចជា52 53ឯងឥឡូវឡើងសើជាង60ហើយទូកងោព្រោះអាចូលទៅជាង50វាខុសគ្នាដែរឥឡូវនោះគាត់លេងខ្លះលេងពួកសាជាង7ណូណាហើយខ្លះធ្វើដល់8ណូដល់ធ្វើ8វាលេងលឿនបើឲ្យវែងពេងវាលេងលឿនអាហ្នឹងប៉ោត្រីប៉ោនេះហ្នឹងធ្វើពីខាងកញ្ចេះមកវិញហ៎អត់ទេបារាយសែនជ័យអាហ្នឹងនៅកំពង់ធំឯងប៉ុន្តែប៉ោត្រីមានធ្វើនៅខាងប្រៃប្រសពមួយបាទនៅខាងកញ្ចេះខាងកញ្ចេះមួយប៉ុន្តែបារាយសែនជ័យនៅខាងបែបខាងកំពង់ធំឯងខាងកំពង់ធំអានឹងគឺអ៊ំអាវលៈស្អីវលៈនោះណាកែពេជ្រវលៈ
អ៊ំប៉ណ្ណាំងជាមួយខ្ញុំអាសរ័យសែនជ័យខ្ញុំយកអាសរ័យសែនជ័យនឹងអ៊ំប៉ណ្ណាំងគ្រាឆ្នាំ98នឹងអាចយកអាសរ័យសែនជ័យទៅអ៊ំជាមួយនឹងអរិញណែតែពេជ្រវលៈរបស់ប៉ោត្រីនឹងអ៊ំប៉ណ្ណាំងអ៊ំតលអ៊ំទូប៉ោត្រីបាក់អរិញណែបាក់អរិញណែអាដងយូងដងយូងទៅអ៊ំប៉ណ្ណាំងកើតខ្ញុំប្រងាប់ចងប់ថ្ងៃក្រោយមកជុំប៉ណ្ណាំងជុំលេងជាមួយប៉ោត្រីទៀតលេងជាមួយបងប្អូនឯងបងលេងជាមួយតឡងនឹងបងប្អូនឯងណាដល់ទៅប៉ណ្ណាំងឈ្នះវាថាអើទៅម៉េចគេវានាយករដ្ឋមន្ត្រីដល់ទៅពេលវាឈ្នះយើងថាអើគេវាបងយើងអានឹងលេងទូកនឹងអ្នកលេងទូកប៉ុន្តែឥឡូវចេះដោយសារតែខ្ញុំក៏និយាយច្រើនហើយហើយក៏បានដឹងថាកន្លែងនេះយ៉ាងម៉េចអីកន្លែងនោះយ៉ាងម៉េចប៉ុន្តែខ្ញុំក៏មានការចាំបាច់ដើម្បីនិយាយបន្តិចមិញហ្នឹងនៅក្នុងខ្សែហ្នឹងមានការស្រែកជាយូរចេះជាយូរចេះឥឡូវខ្ញុំសូមថាឲ្យប៉ានិយាយអំពីបញ្ហារឿងបញ្ហាណានាឈ្នះណានាចាញ់ប៉នេះប៉នោះសូមមេត្តាយោគយល់បោះឆ្នោតរួចហើយឥឡូវនេះណានាគ្រប់តរប៉ណាប៉ណាសូមយោគយល់គ្នាសាមគ្គីគ្នានៅភូមិជាមួយគ្នាទេបើយើងនៅផ្ទះដូចអាម៉ាថាតងីមនៅផ្ទះអញ្ចឹងណាកាន់ប៉កហើយបងឈើយកាន់ប៉ខពីរអ្នកមើលមុខគ្នាមកត្រង់តើវាយើងសំជាខ្មែរដូចគ្នាទេខុសការដែលបងងឹមស្រឡាញ់ប៉កបងឈើយស្រឡាញ់ប៉ខគឺជាសិទ្ធិរបស់យើងម្នាក់ម្នាក់ដែលមិនអាចណារំលោភបំពានបានទេបោះឆ្នោតរួចហើយផ្ទះយើងនៅតែផ្ទះយើងនៅតែជិតខាងគ្នាហើយបើសិនជាបោះឆ្នោតរួចហើយអាពេលបោះឆ្នោតពេលទៅហើយប៉ហើយទៅត្រឡប់ទៅហើយប៉វិញខ្ញុំឃើញគេពេលយុទ្ធនាការបោះឆ្នោតឃើញសមាជិកគណៈប៉ដែលហើយខុសគ្នាមកចាប់ដៃគ្នាលេងខ្ញុំសប្បាយមែនទែនពេលហ្នឹងប៉ុន្តែខ្ញុំអត់ចេញគេថ្លៃការអីប៉ុន្តែខ្ញុំសប្បាយឥឡូវខ្ញុំចង់ឃើញរូបភាពហ្នឹងចង់ឲ្យអ្នកកាន់ប៉ណាក៏ដោយនៅភូមិជាមួយគ្នាស្រឡាញ់គ្នាកុំឲ្យមើលមុខគ្នាមិនត្រង់ដោយសារតែការបែងចែកប្រកាន់ប៉ខ្ញុំសុំប៉ុណ្្នឹងហើយសុំមុនគេសុំសមាជិកសមាជិកាគណៈប្រជាជនបើគណៈប៉ដតីមិនតាន់អាចសម្របខ្លួនបានសុំឲ្យសមាជិកសមាជិកាគណៈប្រជាជនធ្វើកាយវិការមុនធ្វើកាយវិការមុនបើបងប្អូនប្រជាពលរដ្ឋដែលស្រឡាញ់ខ្ញុំស្រឡាញ់គណៈបព្វជិជនចង់ឲ្យប្រទេសជាតិមានសេចក្តីសុខអ្វីដែលខ្ញុំសុំពេលនេះសុំឲ្យបងប្អូនបោះបង់ចោលឈប់គេហៅបើសិនជារកម្មរកុសចិត្តបន្តិចទួចមុននៅក្នុងដំណាក់កាលនៃការធ្វើយុទ្ធនាការបោះឆ្នោតមានការជេរប្រមាថប៉ះទង្គិចពាក្យសម្ដីសូមឲ្យជានានឹងគ្នាឡើងវិញអូប្រមាថថាគាត់ធ្លាប់ជេរយើងយើងខឹងគាត់ឥឡូវយើងឈប់ខឹងទៅថាអើយអើយលបងអើយហៅទៅលបងមកធ្លាប់ហៅលបងអើយលបងអើយបានអីទទួលទេថ្ងៃនេះណាឥឡូវយើងសុខចិត្តទៅចឹងណាឥឡូវខ្ញុំសុំមកប្រទេសហ្មងអ្នកបោះឆ្នោតបើខ្ញុំសុំមិនបានពីសមាជិកសមាជិកានៃគណៈបកដតីខ្ញុំសុំសមាជិកសមាជិកានៃគណៈបកប្រជាជននិងអ្នកបោះឆ្នោតឲ្យគណៈបកប្រជាជនដែលមានសម្លេងភាគច្រើនលើលុបបោះឆ្នោតឲ្យគណៈបកប្រជាជនបើគិតក្នុងក្របខ័ណ្ឌទូទាំងប្រទេសព្រោះយើងមិនមែនបោះឆ្នោតមួយខែទេបោះទូទាំងប្រទេសក្រំតែយកមណ្ឌលខេត្តនីមួយៗគិតចេញជាមណ្ឌលគិតចេញជាចែកចេញជា24មណ្ឌលហើយបើគិតពីចំនួនអ្នកបោះឆ្នោតនៅទូទាំងប្រទេសអ្នកបោះឆ្នោតឲ្យគណៈបកប្រជាជនមានចំនួនភាគច្រើនលើសលប់គឺជាអ្នកដែលមានសម្លេងច្រើនគ្រប់តយ៉ាងទេខ្ញុំសុំអ្នកដែលមានសម្លេងភាគច្រើននេះអ្នកដែលបោះឆ្នោតឲ្យដែលមានសម្លេងភាគច្រើននេះសុំធ្វើកាយវិការមុនខ្ញុំសុំដោយសេចក្តីស្មោះត្រង់បើបងប្អូនពិតជាស្រឡាញ់ខ្ញុំបារិទ្ធខ្ញុំ
ពិតជាស្រឡាញ់គណៈបព្វជិយុទ្ធសូមបងប្អូនបញ្ឈប់ទៅនៅការតែឯងគ្រប់ត្រួតបព្វផ្សេងឯងគុំមកចិត្តអញគុំប្រើភាសាហ្នឹងហើយជេរមេអញកាលពីប្រហែលថ្ងៃមុនឯងគុំមកចិត្តអញគុំមកហោះគណៈបកយើងធ្លាប់តែកាន់ការតាំងពីមុនមកហើយកន្លងទៅក៏កាន់ការឥឡូវកំពុងតែកាន់ការនឹងបន្តកាន់ការទៅកមុខទៀតនៅកមុខទៀតខ្ញុំនៅកំពុងធ្វើនយោបាយរដ្ឋមន្ត្រីនៅអាណត្តិទី5នេះខ្ញុំនឹងធ្វើនយោបាយរដ្ឋមន្ត្រីបន្តទៀតដូច្នេះបងប្អូនស្រឡាញ់ខ្ញុំអាណត្តិខ្ញុំស្រឡាញ់គណៈបព្វជិជនហើយចង់ឲ្យប្រទេសយើងមានសេចក្តីសុខចង់ឲ្យរោងចក្រនៅដំណើរការដើម្បីឲ្យកូនបងឯងទាំង7នាក់នេះនៅមានការងារធ្វើកុំឲ្យប្រហែលថ្ងៃមុននោះអ្នកខ្លះមកបោះឆ្នោតឲ្យហ៊ានទៅពេញវិញថាពេញច្បូកច្បល់អស់ហើយនោះកុំឲ្យមានរឿងកើតហ្នឹងកើតឡើងខ្ញុំសុំតែប៉ុណ្្នឹងទេសុំកុំឲ្យប្រកាន់គ្នាណាស់ណាគ្រប់ត្រួតបាក់ណាស់ណាយរឿងយើងនៅផ្ទះជាប់គ្នាហើយគេនៅពេញគេចូលប្រជុំជាមួយគ្នាគេនិយាយគ្នាបាយចែកឯងតោះគ្នានៅតាមភូមិតើវាសមឬមិនសមអាយើងគិតយើងគិតតែជាមួយគ្នាចេះមើលពួកអ្នកនយោបាយជេរគ្នាអាក្រក់អាក្រិចឆុងមកគេតោះគ្នាជានយោបាយនៅនោះស្រាប់ហួយគេតែគួយជាមួយគ្នាអាឯងនៅតាមភូមិតោះគ្នាអញ្ចឹងបានខ្ញុំនិយាយហើយតាំងពីពេលដែលខ្ញុំមុនខ្ញុំជប់នាយខ្ញុំបាននិយាយនៅស្រុកបន្ទាយខេត្តកំពង់ឆ្នាំងថាកុំឲ្យការបោះឆ្នោតមួយខ្លាំងទៅជាការបាយបាក់ជាតិអញ្ចឹងឥឡូវខ្ញុំមកសុំហ្មងមកសុំបានជាបោះជួបហើយហើយមិញហ្នឹងដោយសារនៅតាមខ្សែថានិយាយពីរឿងចេះនិយាយរឿងចោលថ្ងៃនេះមកទាំងផ្លាកគណៈបកប្រជាជនមកទៀតខ្ញុំថាឥឡូវទុកគេទៅនៅទុកគេចេះពាក់ទៅនឹងមកធ្វើការអើពាក់មកធ្វើការពាក់ទៅប៉ុណ្ណាយើងប៉ុណ្ណាចេះទោះបីតាគណៈបកណាគេពាក់បកអីហើយផ្លាកគណៈបកនៅផ្ទះណាអីគណៈបកណាអាហ្នឹងជាសិទ្ធិរបស់ពលរដ្ឋទេខ្ញុំសុំដោយក្តីការយោគយល់ធ្វើម៉េចឲ្យប្រជាជននិងប្រជាជនយើងបានសេចក្តីសុខបើយើងនៅតាមភូមិយើងមិនចេះសាមគ្គីគ្នាហើយបែរជាចុងភូមិប៉នេះកដាលភូមិប៉នោះចុងភូមិប៉នោះគ្រួសារនេះប៉នេះគ្រួសារនោះប៉នោះរហូតដល់ប្តីប៉នេះប្រពន្ធប៉នោះអាកូនប៉នោះអាហ្នឹងវាមិនដោះធានហើយអញ្ចឹងទេបោះឆ្នោតចប់ហើយសូមឲ្យការយោគយល់សាមគ្គីគ្នាបើប៉ះដតីមិនអាចធ្វើបានមុនយើងត្រូវធ្វើមុនក្នុងឋានៈជាប៉រៀមច្បងបើគេមិនចាត់ទុកថាយើងបងក៏ហើយចុះយើងដាក់ខ្លួនទៅគេហៅពាក្យចាស់លោកថាថោកអីនឹងដៃថ្លៃអីនឹងមាត់ណាភាសានេះនៅតែជាភាសាត្រឹមត្រូវជាតិនឹងឬជាតិក្រោយនៅតែខ្ញុំក៏នៅតែបន្តថោកអីដៃថ្លៃអីនឹងមកទី1ទី2អោនដាក់ក្របងើបស្កកណាយើងទេយើងអោនបន្តិចទៅអត់មានស្អីទេប៉ុន្តែខ្ញុំក៏ដឹងថាពេលដែលខ្ញុំនិយាយពីម្សិលមិញអ្នកខ្លះគេថារកលោកហ៊ុនសែនចាប់ប្រោមស្លូតហើយតាខ្ញុំស្លូតតាំងពីដើមហើយតាខ្ញុំត្រូវតែដើមមកដែរខ្ញុំស្លូតតាំងពីដើមប៉ុន្តែភាសារបស់ខ្ញុំវាអញ្ចឹងបើខ្ញុំនិយាយតិចនិយាយមិនអត់ចេញហើយពេលខ្លះបើខ្ញុំរន្ធត់ចិត្តដូចជាឪពុកខ្ញុំមរណកាលខ្ញុំនិយាយពេលដែលបកូនណាសម្ដេចម៉ែព្រះអង្គយាងទៅដល់ផ្ទះរបស់ខ្ញុំដើម្បីចូលរួមរំលែកទុក្ខក៏ខ្ញុំនិយាយទៅកាន់ព្រះអង្គទាំងធ្វើទាំងយំដែរនៅឯទីក្រុងពេកាំងឃើញខ្ញុំយំខ្ញុំមិនមែនខ្ញុំយំលេងទេណាខ្ញុំយំដល់មែនតើណាហើយខ្ញុំនេះមនុស្សប្រេកទុនទេមិនសល់មិញទូតចិននិយាយពីរឿងនិយាយពីរឿងណែចូលរួមមរណៈទុកបើតើពេលខ្ញុំនិយាយតបទៅវិញខ្ញុំស្រក់ទឹកភ្នែកទូតចិនគាត់បែរទៅរកអាប្រដាប់ឲ្យខ្ញុំជូតទឹកភ្នែក
ពួកខ្ញុំនិយាយពីរឿងអាកំសត់របស់ខ្ញុំរវាងខ្ញុំនិងឪពុកខ្ញុំកំសត់បែបណាហើយឪពុករបស់ខ្ញុំបានកាត់មរណកាលនៅក្នុងដៃរបស់ខ្ញុំខ្ញុំចុះកឡូហើយរឿងនេះគឺជារឿងមរាយរបស់ខ្ញុំក៏ដូចគ្នាខ្ញុំនៅកំដរគាត់ដល់ដង្ហើមចុងក្រោយប៉ុន្តែមរាយរបស់ខ្ញុំមានសំណាងនៅសល់នៅដឹងថាគាត់ស្លាប់មួយអាទិត្យនៅពេលដង្ហើមចុងក្រោយរបស់គាត់ចិនសែគេថាត្រូវតែដាក់ឲ្យគាត់មកដល់កន្ទេលមកដល់ដីពេលហ្នឹងគឺគាត់ដឹងខ្លួនគាត់ដឹងខ្លួនគាត់មានដង្ហើមគាត់បើកភ្នែកខ្ញុំនិយាយទៅរកគាត់បើកភ្នែកដល់ដង្ហើមចុងក្រោយគាត់បើកភ្នែកងក់ក្បាលមករកកូនសម្លឹងមករកភ្នែករបស់គាត់មករកភ្នែករបស់ខ្ញុំច្បាស់ណាស់អញ្ចឹងបានភ្នែកនេះដល់ទៅចៅខ្ញុំកើតមកគេថតខ្ញុំពោចៅខ្ញុំចេញពីបន្ទប់តែខ្ញុំអត់បានតម្កល់ទេសពដល់ពេលគេថតរូបមកឃើញចៅរបស់ខ្ញុំភ្នែកនឹងហាក់ដូចជាភ្នែកចុងក្រោយដែលគាត់បានសម្លឹងមករកខ្ញុំមុនពេលដែលគាត់បិទភ្នែកដល់ទីបញ្ចប់របស់គាត់អញ្ចឹងខ្ញុំទៅចាប់ប្រាំឆែកមើលមានស្លាកតាមស្លាកស្នាមចៅរបស់ខ្ញុំបានមកចាប់កំណើតជាមួយកូនបារាយរបស់ខ្ញុំចាប់កំណើតមកជាចៅរបស់ខ្ញុំឥឡូវអាយុ13ឆ្នាំហើយជាថ្មីម្ដងទៀតឪពុករបស់ខ្ញុំគឺដូចគ្នាឪពុករបស់ខ្ញុំបានស្លាប់8ថ្ងៃតែដោយសារតែយើងមានបច្ចេកទេសយើងមានពេទ្យមកពីសង្គពួរបូកនឹងពេទ្យរបស់យើងហើយអាដាមរ៉តដៃមកបងហេងក៏នៅកំដរខ្ញុំរហូតដល់ដង្ហើមចុងក្រោយរបស់ឪពុកខ្ញុំខ្ញុំនៅកំដរពិតមែនហើយនៅពេលដែលគាត់ចាប់ប្រាំស្រឡប់ពេលនោះការស្រឡប់របស់គាត់នៅមានវិញ្ញាណនៅឡើយទេខ្ញុំចេះទៅកេះជើងគាត់បានសង្កេតថាអារម្មណ៍របស់គាត់នៅមានពិតមែនតែគាត់លែងនិយាយតស្រីអីជាមួយយើងបានតទៅទៀតហើយនៅពេលចូលឆ្នាំខ្មែរចូលឆ្នាំថ្មីភ្លាមគាត់នៅតយន់តោឲ្យខ្ញុំបានក្រោយមកគាត់នៅនិយាយគាត់នៅរកខ្ញុំគាត់ទៅໃສហើយឪពុករបស់ខ្ញុំនេះដល់រាប់ណាខ្ញុំចេញទៅកែប្រទេសពិតមែនតែគាត់ឈឺតែគាត់បានបើខ្ញុំមិនតាន់បានមកដល់ផ្ទះទេគាត់អត់ព្រមសម្រាប់ទេឲ្យគាត់សម្រាប់យ៉ាងម៉េចគាត់មិនសម្រាប់ទេពិតមែនតែខ្ញុំអាយុ60ឆ្នាំជាងហើយប៉ុន្តែក្នុងតណៈជីវិតជាឪពុកតែងតែចាត់ទុកកូនដូចជាកូនក្មេងចឹងខ្ញុំមានកូនអាយុជាងឯតិតទៅឋានបណ្ឌិតអនុបណ្ឌិតប៉ុន្តែសពថ្ងៃខ្ញុំមើលកូនរបស់ខ្ញុំដូចជានៅក្មេងយ៉ាងឡើយឪពុករបស់ខ្ញុំមើលមកខ្ញុំដូចគ្នាអញ្ចឹងពេលដែលខ្ញុំចេញទៅខ្ញុំទៅលាគាត់បើគាត់ទោះបីគាត់សម្រាប់ខ្ញុំលួចបើកទ្វារទៅមើលគាត់ព្រោះនៅបន្ទប់ហ្នឹងគេមិនឲ្យចូលមនុស្សច្រើនប្រមាណទេព្រោះត្រូវការអុកស៊ីអីនៅក្នុងហ្នឹងគឺកុំឲ្យឆ្លងមេរោគពេលត្រឡប់មកវិញគឺគាត់តែងតែនៅចាំជានិច្ចពេលដែលខ្ញុំទៅដល់ដឹងតែកូនមកដល់ផ្ទះហើយជួនកាលគេប្រាប់តែមានភ្លៀងគាត់ភ័យណាស់អាពេលមានភ្លៀងកាយលោយន់ហោះចុះមិនបានអញ្ចឹងគាត់ចូលដល់មិនអាចឆ្លើយតបនិយាយជាមួយយើងបានទេប៉ុន្តែគាត់នៅអាចគេហៅថាដូចមានអារម្មណ៍ដឹងថាដូចជាត្រូវផ្ទេគាត់នៅទាញខ្លួននៅឡើយអញ្ចឹងខ្ញុំមានឱកាសដង្ហែព្រះមហាក្សត្រដង្ហែសម្ដេចឪថ្ងៃ8និងថ្ងៃ9ទៅកាន់ខេត្តព្រះសីហនុដើម្បីដាំកូនឈើនៅពេលនោះពេលដែលខ្ញុំវិលត្រឡប់មកវិញឪពុកខ្ញុំចាប់ប្រាំចូលធ្ងន់ធ្ងរហើយឪពុកខ្ញុំដូចទុកឱកាសឲ្យខ្ញុំបានដង្ហែសម្ដេចព្រះមហាក្សត្រនិងសម្ដេចម៉ែ
ទៅបំពេញបរិយាកាសព្រោះធម្មតាការយាងចេញទៅហើយគង់នៅខេត្តព្រះសីហនុយ៉ាងដូច្នេះបើអវត្តមាននាយករដ្ឋមន្ត្រីគឺលំបាកណាស់ខ្ញុំត្រូវតែការពារព្រោះខ្ញុំបានសន្យាធ្វើសច្ចាប្រណិធានចំពោះបពែអតីតព្រះមហាក្សត្រគឺសម្ដេចហើយថាខ្ញុំនឹងថែទាំការពារព្រះមហាក្សត្រនឹងសម្ដេចម៉ែអញ្ចឹងទេអវត្តមានរបស់ខ្ញុំវាមិនសមស្របអញ្ចឹងឪពុកត្រូវទុកពីដើមគិតថាខ្ញុំទៅទាំងប្រៃទាំងប្រពន្ធប៉ុន្តែឥឡូវទៅរំលែកប្រពន្ធទុកហើយត្រៀមមកធ្វើពាក្យកញ្ចក់បើសិនជាចាំបាច់ហោះប៉ុន្តែពេលនោះអារម្មណ៍លឹមគេថាការហោះក៏មិនអាចហោះបានដែរប៉ុន្តែខ្ញុំអាចសុំបកូនណាត្រឡប់មកមុនដោយដែលកាលដែលខ្ញុំទៅមណ្ឌលគិរីកាលពីឆ្នាំទៅខ្ញុំអាចហោះមកវិញបានដោយសារពេលនោះពុកខ្ញុំធន់ពេកអញ្ចឹងឪពុកខ្ញុំទុកពេលឲ្យខ្ញុំបានទាំងហែមហាក្សត្រនិងសម្ដេចម៉ែដល់ចាប់ពីថ្ងៃទី9មកខ្ញុំត្រូវនៅជាប់ជាមួយឪពុករបស់ខ្ញុំខ្ញុំបំពេញការងារធម្មតាប៉ុន្តែខ្ញុំអត់ទៅណាឆ្ងាយទេយប់ថ្ងៃទី11បើយើងគិតតាមពេលវេលាខ្មែរគឺគិតថាឆ្លងថ្ងៃនៅពេលដែលយើងមើលបាតដៃឃើញបាតដៃឃើញអញ្ចឹងទេប៉ុន្តែយើងរកឲ្យចំថ្ងៃទីណែចូលដល់ថ្ងៃសុខបើគិតទៅបើគិតតាមបែបថ្ងៃបរោះនឹង11ទេហើយត្រូវថ្ងៃ4កើតវិញប៉ុន្តែយើងឲ្យវាទៅទាំងអស់តែម្ដងទៅគិតទៅតាមចូលថ្ងៃសុខថ្ងៃទី12ហ្នឹង5កើតយ៉ាងទេតែប្រហែលថ្ងៃក្រោយដែលខ្ញុំទាំងហែប្រមាក្សត្រនិងសម្ដេចអើអញ្ចឹងប្រហែលថ្ងៃប្រហែលយប់នេះខ្ញុំអត់បានសម្រាកទេណាខ្ញុំនៅជាមួយឪពុករបស់ខ្ញុំហើយនៅពេលដែលគាត់ចាប់ប្រាំដែលថាអស់មែនតែនហើយនោះខ្ញុំសូមនិយាយរឿងនេះបន្តិចហើយក៏ចិត្តជាការចែកម្លេចដើម្បីអ្នករតីអាចដឹងរឿងនេះតើតោកចេះពេលហ្នឹងខ្ញុំគាត់ថាខ្ញុំចេញដើម្បីទៅពិភាក្សាបន្តិចតើទៅគួរធ្វើយ៉ាងម៉េចនៅក្នុងស្ថានភាពបែបហ្នឹងគេចាប់ប្រាំលោកចាប់ប្រាំសោតខ្លាំងមែនទេណាហើយលោកចាប់ប្រាំយកខ្ញុំត្រូវយកផ្កាឈូកទៀនធូបដើម្បីដាក់អោបលើដៃឪពុករបស់ខ្ញុំយ៉ាងខ្ញុំត្រូវស្រែកពុទ្ធោដាក់ទេជៈរបស់ឪពុកខ្ញុំពេលដែលខ្ញុំស្រែកហត់អាចារ្យស្រែកប្រសងចាប់សូត្រតាំងពីម៉ោងជាង12យប់ប៉ុន្តែឪពុករបស់ខ្ញុំបានពន្យាពេលរហូតទៅដល់ម៉ោង4និង10នាទីនិង10នាទីខ្ញុំប្រើប្រាស់នាឡិកាដៃរបស់គាត់នៅជាប់ព្រោះគាត់ឆ្លាញ់នាឡិកាដៃមួយតែប្រពន្ធរបស់ខ្ញុំទិញឲ្យគាត់ស្រឡាញ់ណាកូនប្រសាទិញឲ្យមួយនេះអញ្ចឹងទេបានសេចក្ដីថាគាត់មិនតន់ដាច់ចិត្តខ្ញុំចេះតែគិតថាតើគាត់រងចាំអ្វីកាលម្ដាយខ្ញុំគឺភ្លេចប្អូនប្រុសរបស់គាត់ប្រហែលថ្ងៃគាត់អត់ទៅណាទៅយកប្អូនជួបជុំប្អូនប្រុសបងប្អូនហើយគាត់នៅទាំងហើមរបស់គាត់នៅហើយយើងមិនគិតទៅពីទាំងហើមយើងមានម៉ាស៊ីនដើម្បីកំណត់ម៉ាស៊ីនដាក់បេះដូងរបស់គាត់បេះដូងនៅរត់ឈាមនៅរត់ប៉ុន្តែគាត់លែងដឹងអីទាំងអស់ហើយពេទ្យសង្កពួរបានប្រាប់ខ្ញុំថាក្នុងរវងម៉ោងមុនម៉ោង3ដល់មុនម៉ោង3គឺបេះដូងរបស់គាត់នៅបន្តក្នុងសង្វាក់1នាទីប្រហែលជា60ខ្សោយនឹងខ្សោយណាស់ទៅហើយតែគាត់ក៏មិនព្រមទៅណាទៀតមិនព្រមទៅណាទៀតអញ្ចឹងទេខ្ញុំមិនអាចទៅណាបានទេទោះបីថាពិបាកយ៉ាងម៉េចក៏ដោយត្រូវនៅជាប់នៅហ្នឹងការអូបឡាយជឿទៅទៀតហើយខ្ញុំសូមជម្រាបរឿងនេះ4ដង
គាត់ទៅហើយគាត់ត្រឡប់មកវិញលើកទី4បានគាត់លាចាកតែម្ដងយ៉ាងបានរឿងនេះណាចេះតែមានកសែតចុះផ្សាយថាជួនកាលយកទៅដល់បច្ឆាហើយបែរជាមនុស្សរស់ឡើងវិញហើយអ្នកខ្លះចូលក្នុងមឈូសហើយបែរជារស់ឡើងវិញរឿងនេះគឺពិតប្រាកដឪពុករបស់ខ្ញុំបានទៅ4ដងបានសង្កេតថាបេះដូងរបស់គាត់ឈប់ដើរ4ដងក្នុងរយៈកាលប្រមាណវិនាទីនេះស្រាប់តែឡើងមកវិញឡើងទៅដល់ជិត60បេះដូងរបស់គាត់ឡើងជិត60ខ្ញុំសង្កេតថាឪពុកខ្ញុំអាចបើកព្រៃបន្តិចប៉ុន្តែគាត់មិនអាចទេលើកទី1បន្តទៅទៀតលើកទី2បន្តទៅទៀតលើកទី3មកវិញទៀតមកវិញតែលើកនេះបានប្រហែលជា30តែប៉ុណ្ណឹងដល់លើកទី4បានតែគេថានៅម៉ោង4និង10នាទីគឺបានតែគេថាចុះអញ្ចឹងឪពុករបស់ខ្ញុំនៅជាប់នឹងដៃរបស់ខ្ញុំនៅជាប់នឹងដៃរបស់ខ្ញុំរឿងនេះសម្រាប់ខ្ញុំនៅក្នុងការកាន់ទុកនេះឥឡូវនេះពិបាកណាស់នៅក្នុងពេលដែលខ្ញុំសម្រាប់សប្តាហ៍នេះសូម្បីតែព្រឹកមិញខ្ញុំភ្ញាក់ឡើងខ្ញុំគិតថាឪពុកខ្ញុំនៅក្នុងបន្ទប់ខ្ញុំវិជូរជាប់ពេកក្នុងជីវិតរបស់ខ្ញុំនេះអាយុ13ឆ្នាំខ្ញុំត្រូវបែកពីឪពុកមកកាន់ទីក្រុងភ្នំពេញតើបងប្អូនគិតមើលក្នុងវ័យ13ឆ្នាំហើយត្រូវបែកពីឪពុករបស់ខ្ញុំតែងមកតាមរកកូននៅទីក្រុងភ្នំពេញនេះប៉ុន្តែមុនពេលដែលគាត់ចូលមកជួបខ្ញុំនៅវត្តម្ដងតតគាត់អត់តន់មករកយើងភ្លាមទេគាត់តែងតែលួចមើលពីចម្ងាយតើកូនកំពុងធ្វើអីកូនកំពុងធ្វើអីព្រោះតាមទម្លាប់ធម្មតាមកពីខាងលើកណោតចូលកំពុងផែនេះកណោតចូលកំពុងផែនៅម៉ោង3ឬម៉ោង4យប់គាត់ធ្វើដំណើរទៅដល់វត្តនេះកវ័ននៅទីភ្លឺគាត់អត់ព្រមទៅរកកូនទេគាត់ចាំមើលតើកូនធ្វើអីពេលខ្លះខ្ញុំកំពុងដាំបបរពេលខ្លះខ្ញុំកំពុងលើកបបរទៅប្រគេនលោកគាត់បង្ហាញមុខនៅពេលហ្នឹងដើម្បីគាត់ចង់ដឹងថាកូនគាត់កំពុងធ្វើអីពេលខ្លះគាត់បែរជាដោយសារខ្ញុំរៀននៅខាងទូលកោកឪពុករបស់ខ្ញុំគាត់ចង់ដឹងថាតើកូនគាត់ទៅរៀនរបៀបម៉េចទៅរៀនរបៀបម៉េចគាត់ខ្ញុំដើរតាមផ្លូវតែភ្លើងដើម្បីចេញទៅរៀនគាត់ទៅស្ទាក់គាត់ដើរទៅវៀងទៅផ្លូវមកខាងគាត់ជិះស៊ីក្លូទៅផ្លូវមកខាងដើម្បីរងចាំកូននៅនោះគាត់ចង់ដឹងដំណើរជីវិតរបស់កូនរបៀបម៉េចរស់នៅជាក្មេងវត្តអញ្ចឹងទេហើយខ្ញុំបែកពីគាត់នេះបែកច្រើនពេកបែកតាំងពីតូចឥឡូវយើងបានចិញ្ចឹមថែទាំបីបាច់គាត់តែខ្ញុំក៏បានអស់ចិត្តដែរដោយសារគាត់មានសេចក្តីសុខជាមួយនឹងកូនកូនរបស់គាត់ចៅចៅរបស់គាត់ចៅរបស់គាត់30ចៅទួតរបស់គាត់66អញ្ចឹងគាត់ក៏អស់ចិត្តដែរប៉ុន្តែមកដល់ម៉ោងនេះហើយខ្ញុំគិតថាពេលទៅផ្ទះវិញពេលខ្លះហាក់ដូចជាឡើងទៅចង់ទៅបើកបន្ទប់ព្រោះខ្ញុំមិនដែលឲ្យឪពុកម្ដាយខ្ញុំទៅនៅណាឆ្ងាយទេឪពុករបស់ខ្ញុំត្រូវនៅមុខបន្ទប់ខ្ញុំជានិច្ចគាត់ទៅទ្វារខុសគ្នាវាខុសគ្នានៅម្ខាងម្នាក់ពីមុននៅជាប់គ្នាម្ខាងម្នាក់តែឥឡូវផ្ទះថ្មីគឺនៅទល់តែស្ងើទល់ទ្វារគ្នាពេលខ្លះខ្ញុំមានអារម្មណ៍ថាពេលដែលខ្ញុំឡើងទៅខ្ញុំចង់បើកមើលឪពុកខ្ញុំដូចជាភ្លេចដូចជាខ្ញុំភ្លេចគិតថាឪពុកខ្ញុំបានមរណកាលបានចែកឋានទៅពេលដែលខ្ញុំភ្ញាក់ពីដៃព្រឹកមិញខ្ញុំគិតថាឪពុកខ្ញុំនៅអញ្ចឹងទេអារម្មណ៍បែបនេះអ្នកដទៃទៀតយល់នៅការឈឺចាប់ដែរឬទេ
นៅពេលដែលបាត់បង់ឪពុកម្ដាយខ្ញុំគិតថាមនុស្សយើងមនុស្សលោកដូចគ្នាទីក៏ប៉ុន្តែខ្ញុំគិតថាកុំឲ្យអ្នកនយោបាយខ្លះឃើញខ្ញុំនិយាយស្លូតថាមកពីកៅអីរបស់គណៈបព្វយុទ្ធចុះខ្ញុំបាននិយាយឲ្យចុះឬចាញ់ជាការប្រកួតប្រជែងចុះអាចចុះឬឡើងឬចុះវាជាដំណើរប្រជាធិបតេយ្យរបស់ប្រជាជនជាសក្តីសម្បត្តិរបស់ប្រជាជនការឈ្នះឬចាញ់វាមិនសំខាន់សម្រាប់គណៈបកនយោបាយណាមួយទេសក្តីសំខាន់គឺជាតិយើងត្រូវឈ្នះឥឡូវជាតិយើងឈ្នះពិតប្រាកដហើយអ្វីឥឡូវខ្ញុំសុំឲ្យឈ្នះជាងនឹងទៀតឈ្នះនៅខ្ញុំសុំចិត្តសមាជិកសមាជិកានិងអ្នកបោះឆ្នោតឲ្យគណៈបកប្រជាជនសម្ដែងនៅកាយវិការយោគយល់និងសន្តោសដោយគ្មានការរើសអើងថាបកណាឬបកណាមន្ត្រីដែលបោះឆ្នោតមន្ត្រីកម្លាំងប្រាវុធដូចជាមន្ត្រីរាជការកម្លាំងប្រាវុធអ្នកគ្រប់គ្រងឬអ្នកគ្រប់គ្រងគណៈបកប្រជាជនត្រូវធ្វើសកម្មភាពបម្រើឲ្យប្រជាជនដោយដូចគ្នាមិនមានការរើសអើងតែក៏ព្រះថាសែនហ្នឹងហាយបោះឆ្នោតឲ្យបកដតីហើយបកបកដតីឲ្យបុំដាក់ឆែដូចជាបលាយហ្នឹងបលាយហ្នឹងការពិតប្រើធវិការជាតិប្រហែលទៅធវិការជាតិតិចណាស់ដែលប្រើប្រាស់នៅកន្លែងនេះអាមសិតបូបទឹកលុយខ្ញុំណាអញ្ចឹងតែថាតិចទៅឃើញសម្បត្តិណាបកឆ្នោតឲ្យបកដតីមានឆែហ្នឹងថាអើហាយកុំយកទឹកទឹកហ្នឹងសម្រាប់តែស្រោចឲ្យអ្នកបោះឆ្នោតដល់គណៈបព្វជិយនអត់ទេខ្ញុំសុំវកកន្លែងហ្នឹងមកសូមវកកដោយការគោរពដោយការស្រឡាញ់ហើយអាណិតជាតិយើងជាតិយើងបែកបាក់ធ្លាប់តកັບសម្រាប់គ្នាឥឡូវខ្ញុំសូមវកមិនថាអ្នកបោះឆ្នោតឲ្យប៉ះណាទេតែខ្ញុំសូមមុនគេបើប៉ះដតីធ្វើមិនបានគឺអ្នកគ្រប់គ្រងគណៈបព្វជិយត្រូវធ្វើមុនគេខ្ញុំអត់សួរថាអ្នកទាំងឡាយបោះឆ្នោតឲ្យណាណាទេខ្ញុំអត់ដឹងទេខ្ញុំដឹងថាបងប្អូនទាំងអស់គឺជាជនជាតិខ្មែរដែលខ្ញុំត្រូវតែបម្រើបើទោះបីបោះឆ្នោតឲ្យប៉ះណាក៏ដោយប៉ះណាក៏ដោយហើយថ្ងៃនេះអនុញ្ញាតឲ្យខ្ញុំបាននិយាយបន្តិចធ្វើការកែតម្រូវបន្តិចព្រឹកមិញខ្ញុំឆេញមកធ្វើទៅជាឃើញសារព័ត៌មានចុះផ្សាយដែលខ្ញុំសូមធ្វើការកែតម្រូវព្រោះប្របាក់ណាអ្នកនាំពាក្យអ្នកស្រីនឹងប្របាក់មែនតើហ្មងទី1ឃើញកម្ពុជាដេលីចុះមិនដឹងថាកម្ពុជាដេលីគាត់ខ្ញុំថាយកល្អកម្ពុជាដេលីបើគាត់ធ្វើចេះល្អសូមប្រាំផ្ញើទៅកម្ពុជាដេលីចឡងសម្ដីខ្ញុំឲ្យបានពិតប្រាកដនៅសម្ដីនៅស្ទឹងមានជ័យចឡងទាំងស្រុងយកមកដាក់ដំងទៅអានឹងបានច្បាស់ជាការបំភ្លៃមួយថាខ្ញុំបានស្នើឲ្យរៀបចំគាំទ្រឲ្យរៀបចំគណៈកម្មការឯករាជ្យមួយដើម្បីត្រួតពិនិត្យភាពមិនក្បក់ក្តីខ្ញុំអត់បានស្នើទេបើយោងទៅអ្វីដែលគេបានលើកឡើងហាក់ដូចជាខ្ញុំស្នើឬខ្ញុំគាំទ្រធ្វើអានោះតែខ្ញុំបាននិយាយថាខ្ញុំបានទទួលព័ត៌មានថាគណៈកម្មការជាតិរៀបចំការបោះឆ្នោតគេនឹងប្រើយន្តការដែលមានស្រាប់របស់គេនេះប្រើយន្តការរបស់គេព្រោះតួនាទីនេះជាតួនាទីរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតប៉ុន្តែគេបើកទូលាយឲ្យគណៈបកនយោបាយនានាចូលរួមសង្គមស៊ីវិលចូលរួមបើបើកទូលាយបែបនេះខ្ញុំស្វាគមន៍គាំទ្រឲ្យគណៈបកប្រជាជននឹងចូលរួមដែរនឹងចូលរួមដែរយ៉ាងបានសង្កេតថាយើងមិនបានទៅបង្កើតគណៈកម្មការមួយថ្មីទេគណៈកម្មការជាតិពោះច្បាប់បានចែងឲ្យគណៈកម្មការជាតិរៀបចំបោះការបោះឆ្នោតដោះស្រាយបញ្ហាហ្នឹងដោះស្រាយមិនជាប់បានគេបញ្ជូនទៅក្រុមប្រឹក្សាធម្មនុញ្ញអាហ្នឹងទៅតាមច្បាប់ជាធរមានយើងធ្វើខុសច្បាប់ខុសពីហ្នឹងអត់បានទេប៉ុន្តែក្នុងករណីគណៈកម្មការជាតិរៀបចំការបោះឆ្នោតគេឃើញថាមានការចាំបាច់ដើម្បីឲ្យមានការចូលរួមពីគណៈបកនយោបាយនានាពីសង្គមស៊ីវិលហើយបើអាចធ្វើបានថែមទៀតតាំងពីមន្ត្រីអង្គការសហប្រជាជាតិអីអញ្ជើញបានចូលរួមអាហ្នឹងគេអង្គការតអ
ឲ្យមានមន្ត្រីហើយខាងអង្គការសាធារណជាតិខាងសិទ្ធិមនុស្សស្អីស្អីនេះគេចូលរួមដើម្បីនឹងពិនិត្យភាពមិនប្រក្រតីទាំងឡាយតាមពាក្យបណ្ដឹងពីគណៈបកនយោបាយនេះពីពាក្យគណៈបកនយោបាយនោះអានឹងវាកាន់តែល្អតែការដោះស្រាយយ៉ាងណានោះអាស្រ័យលើគណៈកម្មការបោះឆ្នោតតែប៉ុណ្ណោះយ៉ាងគណៈកម្មការបោះឆ្នោតគេបានធ្វើប្រកាសហើយថាសូមឲ្យគណៈបកនយោបាយអង្គការសង្គមស៊ីវិលនឹងងារបញ្ជូនមនុស្សទៅដើម្បីចូលរួមដូចជាថ្ងៃស្អែកដូចជាថ្ងៃស្អែកហើយម្សិលមិញអាយ៉ាដាមសំរងស៊ីក៏បានទូរស័ព្ទមកអាយ៉ាដាមសខេនៅពេលល្ងាចពិភាក្សាគ្នាពីរឿងហ្នឹងអាយ៉ាដាមសខេក៏បានបញ្ជាក់ថាអត់ធ្វើការទេត្រូវធ្វើទៅតាមយន្តការគណៈកម្មការជាតិរៀបចំការកបឆ្នោតដោយមានការចូលរួមនៃបណ្ដាបកនយោបាយនៃរាជនិងអង្គការក្រៅរដ្ឋាភិបាលចុងក្រោយឯកភាពគ្នាចេះអាដាមសខេក៏សុំយោបល់ខ្ញុំភ្លាមអាដាមសំរងស៊ីក៏អាដាមសខេពីគ្រោះគ្នាថាឥឡូវគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិមានតំណែងហើយទៅពីគ្រោះយោបល់ជាមួយនឹងគណៈកម្មការជាតិរៀបចំការបោះឆ្នោតពីគ្រោះយោបល់ជាមួយគ្នាតើគួរធ្វើអីអញ្ចឹងអាយរ៉មសខេបានសុំយោបល់ខ្ញុំភ្លាមថាមានការពិគ្រោះគ្នារបៀបហ្នឹងសូមឲ្យមានតំណាងគណៈបកប្រជាជននិងតំណាងគណៈបកសង្គ្រោះជាតិទៅចូលរួមជាមួយពិគ្រោះជាមួយនឹងគណៈកម្មការជាតិរៀបចំការបោះឆ្នោតខ្ញុំក៏បានប្រាប់ទៅអាយរ៉មសខេថាធ្វើបែបនេះគឺល្អហើយតំណាងគណៈបកប្រជាជនអាចថាម្នាក់ឬមួយក្រុមទៅតំណាងគណៈបកសង្គ្រោះជាតិម្នាក់ឬមួយក្រុមទៅហើយទៅជួបនឹងគណៈកម្មការជាតិរៀបចំការកោះចោលពិភាក្សាគ្នាទៅតាគូធ្វើយ៉ាងម៉េចអាហ្នឹងក៏អាចជាកិច្ចសន្ទនាមួយដែររបៀបដោះស្រាយតាមផ្លូវមួយដែរតាមផ្លូវមួយដែរការសន្ទនាមួយត្រូវទៅទៅមានរោគវិធីដើម្បីដោះស្រាយបញ្ហាអានឹងបញ្ហានឹងដែលខ្ញុំសូមបំភ្លឺសូមឲ្យអ្នកណាដែលមិនច្បាស់ស្រង់សម្ដីខ្ញុំនៅស្ទឹងមានជ័យយកទៅតែម្ដងទៅដើម្បីកុំឲ្យបកស្រាយតាមទំព័រកសែតប្រវត្តិពេកមើលតាមទំព័រកសែតទៅវាទៅរឿងមួយផ្សេងទៅវាទៅជាខ្ញុំស្នើបង្កើតឬខ្ញុំគ្រប់គ្រងឲ្យបង្កើតអគណៈកម្មការឯករាជ្យណានោះឆ្កុយទៅខ្ញុំអត់មានសិទ្ធិទេហើយវាខុសនឹងច្បាប់បង្កើតវាអត់បានបើច្បាប់គេចែងឲ្យគណៈកម្មការជាតិរៀបចំការបោះឆ្នោតជាសមត្ថកិច្ចនៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតឃុំសង្កាត់គណៈកម្មការជាតិរៀបចំការបោះឆ្នោតខេត្តរាជធានីខេត្តនិងគណៈកម្មការរៀបចំការបោះឆ្នោតថ្នាក់ជាតិហើយបាត់បោះវាមិនបានទេអាហ្នឹងគេបញ្ជូនទៅក្រមបង្សាធម្មនុញ្ញប៉ុន្តែឥឡូវក្រមបង្សាជាតិរៀបចំការបោះឆ្នោតគេឲ្យបើកទលាយឲ្យបកនយោបាយនិងអង្គការក្រៅរដ្ឋាភិបាលចូលរួមហើយបើសិនជាអាចធ្វើទៅបានខ្ញុំថាបើមានខាសចូលរួមតាំងពីមន្ត្រីអង្គការសាធារណជាតិស្អីស្អីអានឹងវាកាន់តែល្អប៉ុន្តែនៅក្រោមច្បាប់ក្រោមឆ័ត្រគណៈកម្មការជាតិរៀបចំការបោះឆ្នោតនិងច្បាប់ដែលមានស្រាប់អានឹងគឺសូមបញ្ជាក់អត់តែប៉ុណ្ណឹងខ្ញុំអត់មានសិទ្ធិធ្វើអីលើពីនេះអានឹងទី1ទី2ម្សិលមិញនេះអាខាងយើងអ្នកនាំពាក្យខាងយើងនេះក៏មិនខុសទៅចាក់ទៅឲ្យខ្ញុំជួបទូតអាល្លឺម៉ង់ហើយព្រឹកមិញឃើញកាសែតឃើញអ្វីដែរអគ្គរដ្ឋទូតអាល្លឺម៉ង់និយាយខ្ញុំថាខ្ញុំការពិតខ្ញុំថាខ្ញុំជូនសារហ្នឹងព្រោះគាត់សួរគាត់ចង់ពិភាក្សាថាតើលទ្ធភាពទៅខាងមុខនោះវាយ៉ាងម៉េចអាដាមលទ្ធភាពទៅខាងមុខនោះវាយ៉ាងម៉េចខ្ញុំក៏បាននិយាយហោហែអំពីលទ្ធភាពដំបូងទៅជួបខ្ញុំភ្លាមគាត់ថាអបអសាទរអេដាមកាដែលគណៈបកអេដាមឈ្នះឆ្នោតឈ្នះតាមសិលឹកក៏ឈ្នះគាត់និយាយយ៉ាងមកឈ្នះតាមសិលឹកក៏ឈ្នះហើយគាត់ប្រាំផ្ញើសួរសុខទុក្ខពីអត្តកាបដីណែបាក់កែលីមកសួរសុខទុក្ខខ្ញុំអីចឹងបានខ្ញុំសួរបញ្ជាក់ឡើងវិញថាខ្ញុំមិញខ្ញុំដូចជាបានស្ដាប់អាដាមថាអាដាមអបអសាទរថាគណៈបកខ្ញុំជាឆ្នោត
บาดខ្ញុំនិយាយយ៉ាងបែបចឹងពួកខ្ញុំសួរបញ្ជាក់គាត់ព្រោះថាបើជ្រះតបសិលឹកក៏ជ្រះដែរអរគុណគាត់និយាយចឹងគាត់ជូតពោខ្ញុំក្រប៉ឆ្នះឆ្នោតហើយគាត់និយាយអំពីការកែតម្រង់ហើយគាត់និយាយលទ្ធភាពកម្មុកទៅយ៉ាងម៉េចចឹងបានខ្ញុំនិយាយចេះខ្ញុំប្រាប់គាត់ថាអារឿងបញ្ហាការមិនទទួលស្គាល់លទ្ធផលមិនទទួលស្គាល់លទ្ធផលបោះឆ្នោតមិនមែនជារឿងថ្មីទេវាជារឿងចាស់ដែលកើតតាំងពីឆ្នាំ98មកម្លេះគេមិនដែលទទួលស្គាល់លទ្ធផលបោះឆ្នោតទេអាហ្នឹងខ្ញុំនិយាយឡើងវិញនៅសម្ដីដែលខ្ញុំនិយាយជាមួយអគ្គរដ្ឋទូតអាល្លឺម៉ង់ពីម្សិលក្រែងលោអគ្គរដ្ឋទូតអាល្លឺម៉ង់និយាយទៅហើយតែអាដេលីកម្ពុជាដេលីទៅនិយាយខុសយ៉ាងខ្ញុំបោកប្រែឡើងវិញហើយយកសម្ដីខ្ញុំទៅចាក់នោះដើម្បីឲ្យវាឆាប់ជាប់រឿងហើយកុំឲ្យទូតអាល្លឺម៉ង់ពិបាកនិយាយទៀតណែខ្ញុំបាននិយាយថា98ក៏គេមិនទទួលស្គាល់លទ្ធផលបោះឆ្នោត2003ក៏មិនទទួលស្គាល់លទ្ធផលបោះឆ្នោត2008ក៏មិនទទួលស្គាល់លទ្ធផលបោះឆ្នោតក៏ប៉ុន្តែគេក៏មិនចោលអាសនៈទេគឺគេទៅអង្គុយនៅក្នុងសភាដែរអឺវាតឹងហ่ะទៅអង្គុយអត់ទទួលស្គាល់តែទៅអង្គុយអានឹងគឺជារឿងពិតមួយដែលបានកើតការពិតលទ្ធផលរបស់ឆ្នាំ93និង2003អត់ដែលបានទទួលស្គាល់ថា98 2003 2008អត់ដែលទទួលស្គាល់ទេតែអត់ដែលបានបោះបង់ចោលអាសនៈទេគឺទៅអង្គុយអានឹងមួយទៅអញ្ចឹងបានខ្ញុំលើកអំពីលទ្ធភាពនៃការបង្កើតក្បាលម៉ាស៊ីនសភាខ្ញុំលើកលទ្ធភាពនៃការក្បាលម៉ាស៊ីនសភានេះខ្ញុំលើកនិយាយចេះខ្ញុំថាក្រោយការកែរដ្ឋធម្មនុញ្ញឆ្នាំ2006មកក្បាលម៉ាស៊ីនសភាអត់មានអ្វីដែលត្រូវជាប់កាំងទេអត់ត្រូវជាប់កាំងទេប្រវៃនៅ93ពេលនោះត្រូវតែជាប់កាំងព្រោះអត់តន់មានរដ្ឋធម្មនុញ្ញអាហ្នឹងជាប់កាំងវាត្រូវតែជាប់កាំងព្រោះអត់តន់មានរដ្ឋធម្មនុញ្ញផងអញ្ចឹងបានត្រូវធ្វើសហនយោបាយរដ្ឋមន្ត្រីត្រូវធ្វើនយោបាយរដ្ឋមន្ត្រីទី1ទី2អាហ្នឹងគឺដោយសារវាអត់តន់មានរដ្ឋធម្មនុញ្ញដល់ទៅពេលមានរដ្ឋធម្មនុញ្ញហើយឆ្នាំ98យើងអនុវត្តរដ្ឋធម្មនុញ្ញអនុវត្តរដ្ឋធម្មនុញ្ញដោយសាររដ្ឋធម្មនុញ្ញយើងចង២ភាគ3បានតែគេថាតម្រូវការសេចក្តីសម្រេចមានសម្លេងស្មើ82ហើយត្រូវការគរមពេលនោះដូចជា100មើលអាសនៈសភាឡើងដល់120ណែ22 122ក្រោយមកបានឡើង123 121ឬ122ខ្ញុំមិនច្បាស់ទេប៉ុន្តែយើងចាប់ពី120នៅឆ្នាំ93យ៉ាងទេវាត្រូវតែជាប់កាំងដោយសារអីដោយសារតែតម្រូវការ2ភាគ3ហើយគេកំណត់គរមនៅក្នុងនោះទៀតត្រូវការ7ភាគ10មើលណាចេះរត់ធម្មនុញ្ញនៅក្បែរហ្នឹង7ភាគ10គរម7ភាគ10ហើយបើគិតទៅនឹងកៅអី7ភាគ10ត្រូវ87កៅអីទៅប្រជុំបានចឹងនៅរៀងរាល់ការប្រជុំអ្នកដែលគ្មានសម្លេងគ្រប់87ត្រូវតែទៅសុំប៉មួយទៀតដើម្បីចូលប្រជុំអាហ្នឹងនៅមុនកែរដ្ឋធម្មនុញ្ញឆ្នាំ2006ឆ្នាំ2006ប៉ុន្តែដល់ទៅពេលកែរដ្ឋធម្មនុញ្ញឆ្នាំ2009ឲ្យលែងត្រូវការហើយគេហៅគរមខ្ញុំសុំនិយាយចឹងព្រោះមិនមែននិយាយសម្រាប់តែប្រហែលអ្នកនៅនេះសម្រាប់អមមកប្រទេសស្រាប់ហើយទាំងសមាជិកគណៈបកយើងនិងបកដតី
ហើយក៏ដូចជាជូនសារឲ្យអ្នកច្បាប់នានាទៅយកទៅពិនិត្យពិភាក្សាដែរខ្ញុំមិនមែនជាការបកស្រាយច្បាប់ទេសមត្ថកិច្ចបកស្រាយច្បាប់គឺក្រមប្រឹក្សាធម្មនុញ្ញឯខ្ញុំគ្រាន់តែនិយាយអំពីទស្សនវិជ្ជាមិនមែនយកជាការបានថាជាការបកស្រាយច្បាប់ហើយមានប្រសិទ្ធភាពមានអនុភាពទៅលើប្រព័ន្ធគ្រប់គ្រងរបស់រដ្ឋទាំងអស់ទេមានតែក្រមប្រឹក្សាធម្មនុញ្ញមួយគត់តែខ្ញុំនិយាយពីទស្សនវិជ្ជាច្បាប់2098និង93ទៅតកាំងប្រុសត្រូវការ87ទៅអាចប្រជុំបានទោះបីប្រជុំអត់របៀបណាក៏ដោយត្រូវតែ87នាក់យ៉ាងពេលនោះគណៈបព្វជិយមាន73ត្រូវទៅសុំដៃគូឲ្យចូលរួមប្រជុំប៉ុន្តែក្រោយកែរដ្ឋធម្មនុញ្ញហើយតម្រូវការចូលប្រជុំដែលមានការអសម្បិសម្រេចដោយមតិភាគច្រើនត្រឹមតែ63នាក់ប្រជុំបានហើយអត់ត្រូវការដល់87ទេវាលែងតែយើងត្រូវធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដែលតម្រូវឲ្យមានសម្លេង2ភាគ3បានយើងត្រូវការសេចក្តីគោរពស្មើនឹងការអនុម័តគឺត្រូវការ83ត្រូវការ83អញ្ចឹងពេលនេះទៅមុខបើសេចក្តីសម្រេចណាច្បាប់ណាដែលត្រូវការសម្រេចដោយសម្លេងភាគច្រើនដៃខាតគឺស្មើនឹង63គឺអត់ត្រូវការទៅពឹងពាក់បាក់មួយទៀតថាចូលប្រជុំវគេចូលប្រជុំឯអ្នកណាមិនចូលប្រជុំគឺជាសិទ្ធិរបស់គេយើងចូលប្រជុំត្រឹមតែ63នាក់អនុម័តបានច្បាប់ហើយតែងតាំងរដ្ឋាភិបាលបានហើយតែងតាំងរដ្ឋាភិបាលបានហើយសូមឲ្យច្បាស់លើកន្លែងហ្នឹងកុំឲ្យថាជាប់កាំងឬមិនជាប់កាំងគឺអត់ទេកុំថាតល់តែថាទេឯងយ៉ាងណាក៏ត្រូវការអញគ្រប់ពេលអត់ទេបើសិនគេឈ្នះវិញគេក៏មិនត្រូវការយើងដែរករណីដូចគ្នាករណីដូចគ្នាបើយើងមិនចូលបើសិនជាយើងសម្លេងភាគតិចគេសម្លេងភាគច្រើនគេក៏ធ្វើដូចច្រោះដែរគេក៏ប្រជុំបានយើងអត់ទៅទប់ស្កាត់គេមិនឲ្យប្រជុំនេះព្រោះគេកំណត់សម្លេងត្រឹមតែគោរពស្មើនឹងមតិសម្រាញ់មើលឡើងវិញអ្នកដែលនិទានប្រហែលថ្ងៃនេះសូមមើលឡើងវិញរដ្ឋធម្មនុញ្ញកែធ្វើវិសោធនកម្មក្រោយ6ក្រោយ2006មើលឲ្យច្បាស់ទៅលើចំណុចនេះណាពេលណាដែលយើងមានតម្រូវការសុំតម្រូវការអនុម័តដោយ2ភាគ3ដូចជាកែរដ្ឋធម្មនុញ្ញដែលត្រូវឲ្យមានការអនុម័តដោយសម្លេង2ភាគ3ឬដកអភិឯកសិទ្ធិសភាអានឹងទៅយើងទៅសុំគេដើម្បីចូលរួមប្រជុំបើមិនដូច្នោះទេប្រធានសភាក៏ប្រជុំអ្នកណាចង់ចូលក៏ចូលមិនចូលក៏ហើយលើកលែងតែមិនគ្រប់63អានឹងទៅមិនអាចប្រជុំបានប៉ុន្តែគណៈបកប្រជាជនគឺខ្ញុំមិនប្រកាសថាប្រមាណទេក៏ប៉ុន្តែមានសម្លេងលើសពីភាពចាំបាច់នៃតម្រូវការចូលរួមប្រជុំនិងការអនុម័តបង្កើតរដ្ឋាភិបាលឬច្បាប់ផ្សេងផ្សេងជាពិសេសច្បាប់ធរការព្រោះអានឹងត្រូវការប្រចាំឆ្នាំតែឆ្នាំណាក៏ត្រូវតែអនុម័តដែរបើមិនអនុម័តត្រូវតែអត់លុយអត់លុយណាពួកខ្ញុំអត់មានលទ្ធភាពដើម្បីនឹងបើកមន្ត្រីខាងរដ្ឋាភិបាលអាចនឹងគេថាបើច្បាប់ធរការចេញមិនរួចតែត្រូវទៅម៉េចគេឲ្យចាយ1ភាគ10អញ្ចឹងអ្នកហេរ៉ាញ់វត្ថុនេះបាទ1ភាគ10 12អា1ភាគ12 1ភាគ12អញ្ចឹងទេបើសិនជាខាងមុខឧបមានេះបង្កើតរដ្ឋាភិបាលនៅខែ9ឬខែ10បានកៀងទៀតតើរដ្ឋាភិបាលខ្វះលុយចាយអត់ខ្វះទេព្រោះច្បាប់ធរការគេបានកំណត់រួចហើយថាច្បាប់ស្រីប្រព័ន្ធគ្រប់គ្រងច្បាប់ស្រីពីហិរញ្ញវត្ថុប្រព័ន្ធហិរញ្ញវត្ថុ
អនុញ្ញាតក្នុងករណីដែលអនុម័តច្បាប់ហិរញ្ញវត្ថុអត់បានត្រូវយក1ភាគ12យកមកចាយ1ភាគ12យើងអាចយកមកបើកប្រាក់ខែឲ្យមន្ត្រីរាជការបានណាអាចដកយកមកជួសជុលផ្លូវថ្នល់ដែលវាខូចខាតអីមួយចំនួនបានហើយអត់បញ្ហាគាត់ណាស់ធ្វើសំរងធំធំវាមិនបានទៅចុះហត្ថលេខាជាមួយបរទេសខ្ចីលុយអីវាអត់បានព្រោះអានឹងតម្រូវការត្រូវសភាអនុម័តសិនទើបយើងទៅខ្ចីគេបានអានឹងវាកៀងអានោះទៅវិញទេតែអាកៀងចំណាយចរន្តកៀងអត់បាននេះ1ភាគ12ចាយគ្រប់ហើយព្រោះយើងដែលធវិការជាតិរបស់យើងប្រហែល1000ណែបាទ15,000 លានដុល្លារអញ្ចឹងបើ1ភាគ12វាស្មើនឹង1000លាននោះជាង1000លានចាយលើហើយតើមានសាច់លុយចាយពិតប្រាកដហើយបើចំណូលប្រចាំថ្ងៃចំណូលប្រចាំខែរបស់ផ្នែកកុយនិងពន្ធដាររបស់យើងចាយគ្រប់អត់បញ្ហាណាអត់បញ្ហាហើយកុំណាណាមកអូកាត់ជំនួយប៉ុណ្ណេះកាត់ជំនួយទៅប្រវាពេកកាត់ត្មងទៅវាស្រួលកុំនិយាយច្រើនពេកអាលុយនឹងអត់ដែលបានមកយើងទេអ្នកខ្លះបំពងតាំងពីទីក្រុងវ៉ាស៊ីនតោនមកថានឹងកាត់ជំនួយប៉ុណ្ណេះប៉ុណ្ណេះតែខ្ញុំសូមប្រាប់អ្នកណាទទួលខាតបងក្នុងគេដែលកាត់អាជំនួយនឹងអ្នកដែលខាតបងមិនរដ្ឋាភិបាលរាជរដ្ឋាភិបាលកម្ពុជាតែអង្គការក្រៅរដ្ឋាភិបាលដែលគេឲ្យលុយទៅចាយខាតអ្នកដងទេអ្នកដងអត់ការងារធ្វើវិញទេកាត់មិនងាប់ខ្ញុំឯណាខាតប្រជាពលរដ្ឋខ្មែរតែប៉ះតង្គិចមុតដំបងគឺភ្នាក់ងាររបស់អង្គការក្រៅរដ្ឋាភិបាលដែលទទួលជំនួយពីអ្នកឯងនោះជាអ្នកបាត់បង់ការងារធ្វើមុតគេខ្ញុំសុំប្រាំទៅអ្នកឯងកុំស្អីកាត់ជំនួយស្អីកាត់ជំនួយកាត់ត្រមងឬនិយាយឲ្យកាត់ត្រមងកុំបបាក់ពេកនិយាយដូចគេត្រូវការណា50លាននឹងណាហើយ50លានណាសូទៅយកមកដាក់ឲ្យយើងបើកប្រាក់ខែ50លានសម្រាប់បើកប្រាក់ខែឲ្យអង្គការក្រៅរដ្ឋាភិបាលណាមិនយកមកឲ្យយើងទេណាណាយើងដែលប៉ុនមកកាក់ម៉ាសែនពីអង្គការអាអាប្រពន្ធនឹងនិយាយមកច្បាស់គ្នាថ្ងៃហ្នឹងម្ដងទៅព្រោះខ្ញុំខាត់និយាយធ្វើអីណាស្ដាប់ក្នុងសភាអីគេឲ្យ hearing ឯណាហើយនិយាយធ្វើមើលទៅអារិញគេនឹងធ្វើដូចមិនដឹងឥឡូវនេះសុំកាត់ទៅបើណាយចិត្តសឿងកាត់ខ្ញុំប្រាំទៅឲ្យកាត់ប៉ុន្តែនេះជាសម្ដីសមាជិកសភានិងប្រតិភិតែប្រមាណអ្នកតែប៉ុណ្ណោះមិនមែនសម្ដីរដ្ឋាភិបាលអូបាម៉ាប្រធានាធិបតីអូបាម៉ាទេហើយខ្ញុំសុំនិយាយអំពីផលប៉ះពាល់ផលប៉ះពាល់វាអត់ងាប់រាជរដ្ឋាភិបាលខ្មែរទេផលប៉ះពាល់ងាប់ដបងគេងាប់អ្នកដែលកំពុងស៊ីប្រាក់ខែអង្គការក្រៅរដ្ឋាភិបាលដែលស៊ីប្រាក់ខែដែលលោកឯងឲ្យធ្វើការភ្នាក់ងារលោកឯងនឹងងាប់មុនគេអត់ការងារទៅអត់ប្រាក់ខែហើយបន្តទៅទៀតគឺកម្រងមកចំនួនដែលឯងជួយខាងជំងឺអេតជួយខាងល្បែងអានឹងយើងអាចរកទុនទៅដាក់ជំនួសបានតាបានតាយើងធ្វើបានឥឡូវសូមប្រាំទៅវិញកុំនិយាយច្រើនពេកបើចង់កាត់កាត់ទៅកាលសូមខ្ញុំក៏អរដែរពេលណែឯងឲ្យខ្ញុំអរគុណដូចជាជំនួយយោធាខ្ញុំបានសួរកូនខ្ញុំគេថាតែនឹងនិយាយថាកាត់ជំនួយយោធាខ្ញុំសួរកូនអាចជំនួយយោធាគេនឹងប្រមាណគេថាមួយឆ្នាំដូចជា1លានតាពុកខ្ញុំថាប្រាប់ទៅកាត់ត្មងហើយកុំប្របាពេលអាកាត់ត្មងអា1លានណាអញហូទៅអញសុំគេអញសុំប្រជាជនខ្មែរគ្នាឯងឲ្យបានណាអីក៏ពិបាកមែនអាឡានមុននឹងសុកសុកកាត់អស់អាឡានឯង100ឡាអាឡានចាស់ចាស់100ដល់ចិនគាត់ឃើញអញ្ចឹងគាត់ឲ្យ257ធ្វើទៅយីចាឡាននឹងខ្ញុំក៏មិនសុំកាត់ក៏មិនក៏ខ្ញុំមិនថាប៉ុន្តែទីចុងពតគាត់ថាកាត់តែគាត់ដឹកឲ្យយើងគាត់ថាកាត់ដើម្បីដាក់តនកម្មអាឡានគេចាស់100ដល់ខ្ញុំទៅចិនប្រធានាធិបតីចិនឲ្យ257គ្រឿងហ្នឹង
ឲ្យលើណាកុំឲ្យវាបបាពេកណាអាងអីកាត់ចំនួនអាងអីកាត់ចំនួនរឿងវាអាក្រក់មើលពេកតែយើងមិនតែនេះសូមបញ្ជាក់ឡើងវិញសម្ដីរបស់សមាជិកសភានិងប្រតិភូថាប្រហែលអ្នកទេមិនដីមិនតំណាងឲ្យប្រជាជនអាមេរិកមកប្រទេសនិងមិនតំណាងឲ្យប្រជាសភាអាមេរិកទាំងមូលប្រតិភូអាមេរិកទាំងមូលនិងរដ្ឋាភិបាលរបស់ប្រធាននៃសភាអូបាម៉ាទេយ៉ាងអាងឡើងរឿងកាត់អាងឡើងរឿងកាត់អាហ្នឹងគឺលទ្ធភាពដែលខ្ញុំសូមនិយាយវាទៅវាទៅថ្ងៃហ្នឹងទៅ3 2ម៉ោងក៏ត្រូវនិយាយដែរកុំឲ្យវាបបាក់ពេកណាបបាក់ត្រង់គេបោះស្រែឥឡូវគឺខ្ញុំសូមនិយាយអំពីការដែលមិនអាចកាន់ទៅរួចទេសួរថាតើប្រជុំសភាអាចប្រជុំបានទេបើបកប្រឆាំងអត់ចូលរួមរឿងនេះវាបានកើតនៅឆ្នាំ2008គេថាមាត្រា76បើខ្ញុំមិនច្រឡំមាត្រា76គេចែងថាសភាមានសមាជិកយ៉ាងតិច120តែអញ្ចឹងមែនទេមើលឲ្យជួយមានរបស់គាត់តែខ្ញុំនិយាយខុសកុំចិត្តទៅអ៊ឺអើអ៊ឺអើណាសភាមានសមាជិកយ៉ាងតិច120អញ្ចឹងទេបញ្ហាដែលចោតឡើងនៅកន្លែងណាបញ្ហាដែលចោតឡើងនៅត្រង់ថាគេថាបើគេមិនចូលប្រជុំសភាមិនអាចប្រជុំបានអត់ទេអត់ដាច់ខាតព្រោះរឿងនេះវាបានកើតនៅឆ្នាំ2008ហើយណាពេលហ្នឹងបានសន្ទនាតាមទូរស័ព្ទអីនិយាយចេះចោះគេថាគេអត់ចូលប្រជុំបើគេចង់ចូលប្រជុំតលខ្ញុំចោះហត្ថលេខាលើសេចក្តីប្រកាសរួមរវាងគណៈបកនយោបាយទាំងប្រមាណខ្ញុំថាខ្ញុំអត់ទេហើយយប់ហ្នឹងអានេះរូបថតចៅខ្ញុំវាធ្លាក់មកលើក្បាលខ្ញុំខ្ញុំថាទេវ៉ៃឥឡូវប្របាក់ព្រាត់ព្រះទៅណាព្រាត់ព្រះទៅអញនេះទៅដល់ព្រលឹមឡើងស្រាប់ទៅលេងនាំព្រះទៅដែរអញ្ចឹងទេបានជាប្រជុំថ្ងៃទីដែលខែ9ឆ្នាំ2008ហ្នឹងមានអ្នកខ្លះទៅតន់អ្នកខ្លះទៅអត់តន់ទេព្រោះអាពេលសភាកោះប្រជុំដំបូងហ្នឹងគេអត់បានកំណត់ថាប្រមាណអ្នកឯណាគេអត់បានកំណត់ទៀតអាហ្នឹងសភាត្រូវមានសមាជិកយ៉ាងតិច120វាមាននៅក្នុងការសេចក្តីសម្រេចរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតអំពីបេក្ខជនជាប់ឆ្នោតណាបេក្ខជនជាប់ឆ្នោត1នៅនេះ2នៅនេះ3នៅនេះ4នៅនោះគ្រប់123ពេលដែលប្រកាសគ្រប់123គ្មានការតវ៉ាប្រចាំចំដោះព្រោះអាហ្នឹងគេទុកផ្លូវឲ្យតវ៉ាសម្រាប់ថាអ្នកណាគេត្រូវប្រឹងប្រល់ដែរគេមានហ្នឹងហើយគេទុកពេលឲ្យទៅថាបុគ្គលនេះមានបញ្ហាអញ្ចេះបុគ្គលនោះមានបញ្ហាហើយហើយគេទុកពេលដែរព្រោះកាយលោមានសមាជិកសភាខ្លះត្រូវប្រជាជនប្រឹងអ្នកហ្នឹងមិនគ្រប់លក្ខខណ្ឌខ្វះនេះខ្វះនោះមិនបំពេញលក្ខខណ្ឌអញ្ចឹងទេបើសិនជាមិនគ្រប់លក្ខខណ្ឌបែបនោះបើសភាមានចំនួនក្នុងបញ្ជីនោះយ៉ាងមិនគ្រប់120បានតែគេថាប្រធានអត់តន់កោះប្រជុំបានទេអាហ្នឹងគឺបានតែគេថាអត់គ្រប់តន់គ្រប់ចំនួនអ្នកជាប់ឆ្នោតអត់តន់ប្រជុំបានទេប៉ុន្តែក្នុងពេលដែលសភាក្នុងពេលដែលសភាប្រកាសគ្រប់ចំនួនហើយនោះពេលនោះព្រះមហាក្សត្រនឹងកោះអញ្ជើញសមាជិកតំណាងរាស្ត្រម្នាក់ម្នាក់ចូលរួមប្រជុំបាទ60ថ្ងៃមើលយករដ្ឋធម្មនុញ្ញមានរដ្ឋធម្មនុញ្ញមកក្នុងដៃអត់ទេប៉ុន្តែខ្ញុំចាំទៅអស់គ្នា60ថ្ងៃយ៉ាងនោះសភាកោះប្រជុំក្រោមការកោះប្រជុំដោយព្រះមហាក្សត្រនិងក្រោមអធិបតីព្រះរាជាធិបតីភាពរបស់ព្រះមហាក្សត្រមាត្រា82ណាមាត្រា82ថ្មីនៃរដ្ឋធម្មនុញ្ញអើនេះអ្នកច្បាប់ស្រាប់ហើយណាអនុរដ្ឋលេខា
អើនេះដែរច្បាប់ប្រាប់ហើយណាអនុរដ្ឋនៃកាធិការក្រសួងធម្មការអើកំពុងជឿនេះតហើយក៏អាចនឹងឡើងមកកម្រិតទៀតដែរអាហ្នឹងគឺនិយាយត្រង់ហើយយុវជនដែលរៀននៅស្រុកប្រាំណែឥឡូវធ្វើអនុរដ្ឋនៃកាធិការហើយជាទីប្រឹក្សាឧត្តមប្រឹក្សាសេដ្ឋកិច្ចជាអ្នកច្បាប់ហើយចែកអញ្ចឹង60ថ្ងៃក្រោយការបោះឆ្នោតព្រះមហាក្សត្រត្រូវកោះប្រជុំជាងទេបាក្សត្រកោះផងនិងបរិយក្រមបរិយធិបរិយភាពរបស់ព្រះមហាក្សត្រផងបើតែឯងមិនទៅគឺតែឯងប្រឆាំងនឹងព្រះមហាក្សត្រប្រឆាំងនឹងព្រះមហាក្សត្រប្រឆាំងនឹងព្រះមហាក្សត្រព្រះមហាក្សត្រព្រះអង្គជាអ្នកកោះអញ្ចឹងទៅឬមិនទៅនេះជាសំរួលប្រឆាំងនឹងឆន្ទៈរាជដែលបោះឲ្យនែឯងចូលសភាអ្នកឯងប្រមទៅប្រឆាំងនឹងព្រះមហាក្សត្រដែលព្រះអង្គមានបរិយទួលនទីដែលចែងក្នុងរដ្ឋធម្មនុញ្ញទៅកក់សមាជិកសភាឲ្យចូលប្រជុំហើយព្រះអង្គត្រូវទៅអានបើកសភាទៅបើកនីតិការថ្មីអញ្ចឹងទេទៅប្រមាណវាអត់សំខាន់ទេត្រង់ថាគឺទៅគេអត់កំណត់ថាត្រូវទៅត្រឹម120ណាអា120គឺគិតនៅក្នុងបញ្ជីណាអាមេត្រាច្បាប់បោះឆ្នោតណាឥឡូវដើម្បីកុំឲ្យប្រជុំបាទត្រូវធ្វើម៉េចត្រូវតែប្រកាសលាលែងបោះបង់ចោលអាសនៈបោះបង់ចោលអាសនៈបើណែឯងមិនចង់ទៅប្រជុំវាតល់តែបោះបង់ចោលអាសនៈប៉ុន្តែគេចែងក្នុងច្បាប់បោះឆ្នោតគេច្បាប់គេមិនដែលរៀបឲ្យតដល់ផ្លូវតល់ទេអាហ្នឹងគេមិនចែងក្នុងរដ្ឋធម្មនុញ្ញទេគេចែងក្នុងច្បាប់បោះឆ្នោតកាលណាគណៈបកណាមួយបោះបង់ចោលអាសនៈឬត្រូវបានបដិសេធគឺគណៈកម្មការជាតិរៀបចំការបោះចោតនឹងយកអាសនៈនោះយកមកចែកឲ្យគណៈបកដទៃអាសនៈអើយកមកចែកឲ្យគណៈបកដទៃដែលមានអាសនៈក្នុងសភាអានឹងចែកបានតែជាមួយអាសនៈអ្នកដែលមានអាសនៈក្នុងសភាយកបើអ្នកអត់មានដល់តែចែកអានឹងចែកបើអញ្ចឹងគណៈបកប្រជាជនមិនយកទាំងអស់អញ្ចឹងទេប្រហែលជាទូតអាលម៉ង់ពីម្សិលនេះគាត់ចេញមកគាត់និយាយហើយប្រហែលជាគាត់និយាយយ៉ាងណាខ្ញុំមិនដឹងទេប្រហែលជាកម្ពុជាដេលីគាត់បញ្ចុះផ្សាយគាត់ថាលោកហ៊ុនសែនដូចជាអញ្ចឹងប្រើថាលោកហ៊ុនសែនឬនយោបាយរដ្ឋមន្ត្រីហ៊ុនសែនប្រមាណនឹងយកកៅអីគណៈបកសង្គ្រោះជាតិយកមកចែកឲ្យបកដទៃឆ្កៃទៅអញ្ចឹងទៅខ្ញុំសូមបញ្ជាក់ជូនទៅវិញកុំខឹងនឹងខ្ញុំអ្នកនាំពាក្យខ្ញុំមិនចាំបាច់ថានិយាយថាអ្នកណាទេអ្នកនាំពាក្យអើយកុំខឹងនឹងខ្ញុំបើខឹងខឹងអ្នកកសែទៅខ្ញុំអត់បាននិយាយទេថាគ្មានអ្នកណាមានសិទ្ធដកហូតកៅអីពីគណៈបកដីទេតែបើសិនជាគណៈបកនោះបោះបង់ចោលអាសនៈគឺច្បាប់បានចែងឲ្យគណៈកៈបោះគណៈកម្មការជាតិរៀបចំបោះឆ្នោតយកអាសនៈនោះទៅចែងឲ្យគណៈបកដែលមានអាសនៈនៅក្នុងសភាអានេះជាការដែលខ្ញុំនិយាយយ៉ាងដូចនេះចុះបើគេអត់បោះអើគេអត់បោះបងចោលយើងទៅយកអ្ហ្មេចយើងខ្ញុំសូមបញ្ជាក់ឡើងវិញអ្នកនាំពាក្យសូមកុំខឹងនឹងខ្ញុំហើយកម្ពុជាដេលីបើយកល្អស្រង់សម្ដីខ្ញុំទៅនិយាយតែដាក់តែប្រងទៅទៅដាក់តែប្រងទៅហើយអ្នកវិភាគដទៃទៀតនិងអ្នកការទូតដទៃទៀតដើម្បីកុំអោយអានសារព័ត៌មានទៅវងវែងព្រោះទូតនីមួយៗសិតតែមានអ្នកបោះប្រែនៅក្នុង
สถานทูตเรียงคลุนย่อสำนักหุ่นแซนจังซ่องเตอร์ธรรมรองเตอร์เบาะแผลสลับดำใบกงเอาวงเวงดาวซาไตสำนักอย่างรบบกาตเซ่รบบเนี่ยเนี่ยซาปอร์เวทปนใจสัวท่าบาเกอดบองบองเจ้าไรเกมผมโจลประชุมตาแกงไงอดแกงเตะประชุมเลิกตีมวยเกอดบานแผลท่าเถื่อประมาณเนี่ยพองอัดบ้านแผลเตมาหากสัตว์ก็ประชุมบ้านไหนมาเตือนไหนไปช่างมาหากสัตว์กล่าวมาเถอะประเดี๋ยวเพียบประมาหากสัตว์กึ่งไหนมันเตือนไหนกันนะไปช่างประมาหากสัตว์หายอัดเมียนสปูนระเพียบทีปรู้สเพียแต่ใจคำส้มจุ่มเพียบเอาชิบ้าเอ้ยนำใบเอาสมาชิกตำรางเรียกได้ชอบทำไมเนี่ยกันเนาะหรือแน่จอบจ้าได้มาตอนยูลฉบับหายตรังบานผมปวดเลยแน่นามวยด้วยยูลดังอ่ะปีระเบียบในปีนั้นประมาหสัตว์บังการประชุมสมัยประชุมหายแน่ได้เมียนอายุชามเชียงเกย์คือประบรอจับพรำประกาศสุพุลเพียบคือบัดไซในครองสุพีเลยเลื่อนแนะดำนางเรียกจอบชนาทบัดแมนบานสกัยนะตอนแต่เนะเมาประชุมบาดบัดเด้แต่งเนะอัดเมาประชุมก็ถือบัดตะกอกปันใต้สุพลเพียบระวังเพียบเมียนในเปน่ามุ่นหนึ่งเถื่อกาสุเพียตรโจลเธอสัจจาปรณเทียนคือในเปนได้เธอสัจจาปรณเทียนให้เติบแนะดำนางเรียกนี้จะประเมียนสุพลเพียบบ่มันโดยฉะนั้นเต้นแน่นู้นในแต่มันตอนเมียนอ่ะเพื่อเอกสารสเปียตัวใบบัดไซขนมสเปียให้กันเลยคณะกรรมการบอกฉะนั้นบัดประกาศท่านไอ้จอมฉะนั้นให้กันเลยก็บนไปตรึงบนปิ้งและขันเตรียมเตรียมบนเกย์คือเหมือนแม่ไหนไอ้โจลประชุมหรือเหมือนโจลประชุมเองแต่ต้องหนึ่งโจลสวัสดิ์บ้ามันบ้านโจลประชุมห้อยบ่มพดตรึงบ้านโจลสวัสดิ์บ้าหมดบ้านโจสวัสดิ์เต้คือบ้านสกัยตาอัดสุพลเพียบอัดเมื่อนะเพื่อเอกสารเพียดียังสู้ท่าดำนาการเตี้ยเต้าบ้านไอ้อดอาสำเร็จเพื่อชาติในการเนี่ยเกนั่งดำนาการปากการกบาลมาสิ้นสุพีนั่งปากการรัฐบาลริยรัฐบาลเอ้ยเกอัดดังจำเต้บ่าวปะยืงชนะโดนยังก็ยืงเธอยังบ่าวปะเกใช่ไหมก็เกเธออย่างโดยยังไงยังอ่อนจุดต่อเกบานดิยังอ่อนจุดต่อเกบานดิยังเต้สมบัติเจ้าอภิปัญญาทั้งพรุ่งเขียมเมียนกาจำใบไก่ไปตีมวยไปเจ้าลางวิญปีซึ่งเมียนเชยเขียมเมียนสนาอภิการคณะกรรมการไอ้กิริยังปีกาลเขียมกรันเต้กอมโตสวากุ้มนั่งคณะกรรมการชี้เรียมกาวกาวกันให้บางตีลีเอาเมียนกาโจรุปได้กระปะโยบายนั่งอังกาการราธาบาลแล้วก็มีไอ้ประเทศมาเอาผู้อันตรายเชียดอังกาซาบิเชียดโจทันเพื่อนนั่งเวียนกันอะไรล่ะปัญหาสุดสมรจังนะเวียนเหม็นเลิกย่อมเวียนได้เลิกกระกำกาเชียดเรื่องกาบาลจังไอเรื่องปีมาสั่นย่อมยัยปีเรื่องแกงหรือเหมือนแกงแบบเนี่ยกาตูดเอาก็ช่วยชูนซาเตอร์แบบคลีเคลียพองถ้าอัดแกงเต้สกมัยรู้เวมันแกงโดยกายใบนังปีปอนใบเต้เวอัดแกงดินะหายกรมอางไอ้ล้างเธอปาฏกรรมมหาปาฏกรรมปาฏกรรมดอเชฟเตียออเตอร์เฮ้ยสมมติเป็นเอฟบรอดกึศครูนไอ้นะประหยัดปาฏกรรมปาฏกรรมเนะพนมเปิงเตยแต่กึศครูนไอ้มุนเกปาฏโจปาฏล้างอาเจ้าลุยปลอมตามปาฏกรรมโชลพลันเป็นทหารโลโดเกิดอย่างไม่บองปอนติโจรวมปาฏกรรมต่างไรปาโจปาฏกรรมโจปาฏกรรมแล้วลุยโจลห้างลุยบานเนลกาบูนแผ่มลุยโจลห้างมีปีใบเกจำในปฏิกาการปุบเปิลก่อนตะกองตอบโจกรงมันแม่นเอาไว้เอาไว้สัตว์ตะกองตอบโยดิกองตอบคลาโยปนใจกรรมกรโรงจะเชื่อแน่ยอระบอโรงจะตำรวจอะไรประหยัดกันในโดยเครียด
ថៅកែតកែហាងអូនសក់តកែម៉ាសាតកែកាហ្វេតាមកាទៀវតកែរោងចក្រស្អីស្អីទី1កម្មកតត្រូវដឹងជាមុនថាខ្លួនអត់មានការងារធ្វើហើយព្រោះគេបិទរោងចក្រគេបិទភោជនីយដ្ឋានគេបិទសណ្ឋាគារគេបិទស្អីស្អីណាបើគេបិទអស់ហើយមានឯណាទៀតមានអង្វិលបោកខ្សែកដាលមកសឡុងវិញកូនបងជួយឯងតាំង7ហ្នឹងបាត់បង់ការងារទាំងអស់ហើយអាប្រាក់ហ្នឹងមិនបាច់ពេលហ្នឹងមិនបាច់រេការខ្ញុំទៀតទេអត់បាច់រេការខ្ញុំទៀតទេអានឹងអ្នកដែលទៅចូលរួមបាតកម្មប្រយ័ត្នបាតកម្មនេះវាយប្របែកឆ្នាំបាយខ្លួនឯងមិនជាដំណើរការទៀមទាត់ប្រជាតបតៃទេឯតកែរោងចក្រក៏ត្រូវតែប្រយ័ត្នដែរអ្នកលក់ដូរតាមផ្សារប្រយ័ត្នហើយហើយហើយទៅណាកន្លងទៅគ្រាន់តែប្រើប្រាស់គាត់តែយុទ្ធនាការបោះឆ្នោតតើមានប្រវត្តិអ្នកទៅដែលខ្លែងប្រឡំពាក់ផ្លាកគណៈបកហើយបែរទៅប្លន់គេហើយដែលយើងចាប់បានតែសមត្ថកិច្ចចាប់បានតែយើងចាត់ទុកថានេះមិនមែនជាសមាជិកបកនោះទេប៉ុន្តែគឺជាមនុស្សខ្លែងបន្លំធ្វើសមាជិកបកនោះហើយទៅប្លន់គេទុបន្ថាកាន់ផ្លាកគណៈបកណានេះចាប់ព្រោះជាបត់ប្លន់បត់ប្លន់ប្លន់ប្រដាប់អាវុធទៀតកម្លាំងកា59ប្រដាប់ហើយថាបត់ល្មើសអ្នកនេះប្លន់7ដងរួចទៅហើយមេខ្លោងប្លន់7ដងរួចទៅហើយតែទៅពាក់ផ្លាកពាក់សញ្ញាគណៈបកមានមួកគណៈបកនយោបាយប៉រសួរថាអាហ្នឹងករណីអញ្ចឹងតើប្រឡំបានទេហើយតាមផ្លូវអញ្ចឹងទៅត្រូវតែបខំហាងទាំងអស់បិទវាបំបិទវាត្រូវតែអាចនឹងមានលួចតាមផ្លូវអាលក់តាមចាំក្បែរនឹងលួចអញ្ចឹងទេតើសកេសុកមកពីណាសកេសុកមកពីណាស្អីឡើងបាតកម្មស្អីឡើងបាតកម្មកម្រាមធ្វើបាតកម្មនេះគណៈបកប្រយុទ្ធអត់តន់និយាយពីរឿងការដែលត្រូវធ្វើបាតកម្មដែលហៅថាបលាជុបលានេះនេះគឺជារោងក្រសាគណៈបកប្រយុទ្ធមិនធ្វើរឿងនេះទេមិនធ្វើរឿងនេះទេព្រោះបើសិនជារុញបាតកម្មប្រឆាំងនឹងបាតកម្មព្រោះបាតកម្មគណៈបកប្រឆាំងមានលទ្ធភាពដើម្បីធ្វើបាតកម្មប្រឆាំងលទ្ធផលតើគណៈបកប្រយុទ្ធអាចធ្វើបានទេនៅបាតកម្មបច្ចគមត្រលទ្ធផលដែលវានឹងនាំទៅដល់មកខាងបាតកម្មគមត្រលទ្ធផលនិងមកខាងទៀតបាតកម្មប្រឆាំងលទ្ធផលសភាពការវានឹងកើតឡើងអីរឿងនេះត្រូវជាសញ្ញាសួរតើអ្នកដែលគម្រាមបាតកម្មមួយថ្ងៃហើយមួយថ្ងៃទៀតមួយថ្ងៃពីរបីដងមានបានគិតដល់សិទ្ធិអ្នកដទៃដែលមានសិទ្ធិធ្វើបាតកម្មដោយខ្លួនដែរឬទេត្រូវយកទៅគិតរៀងខ្លួនហើយជាពិសេសកុំខ្វល់ថាមេដឹកនាំណាប្រកាសធ្វើអីយើងខ្វល់ពីស្រ័យយើងធ្វើល្អនិងការងារយើងធ្វើឲ្យល្អភោជនីយដ្ឋានធ្វើឆ្ងាញ់ដើម្បីឲ្យកញ្ចោស៊ីដើម្បីឲ្យកញ្ចោស៊ីណារឿងវានៅកន្លែងហ្នឹងទេតែខ្ញុំសូមបញ្ជាក់ឲ្យខ្ញុំសូមអរគុណណាខ្ញុំខាននិយាយយូរហើយហើយដល់តែខ្ញុំនិយាយបន្តិចចាប់ប្រាំគេថាហីនិយាយដោយ slot ប្រហែលជាបាត់កៅអីចោលគេថានិយាយដោយ slot ដោយបាត់កៅអីចោលដល់ថ្ងៃហ្នឹងអ៊ំមានអាធូផងអ៊ំមានអាតឹងផងអ៊ំមានអាហោទឹកព្រៃផងបងនិយាយដល់ឪម៉ែឪបងអនុភាពហើយឲ្យនិយាយសើចអញ្ចឹងវាមានរឿងរបស់វាអញ្ចឹងណាអញ្ចឹងបញ្ហាគឺសុំបងប្អូនប្រជាពលរដ្ឋនៅទីនេះក្តីនៅកន្លែងក្រោកន្លែងឥឡូវគិតឆ្នាំបាយរបស់ខ្លួនហើយសូមអំពាវនាវឲ្យមានការសាមគ្គីភាពមកខែនយោបាយនេការឬមុនយោបាយនេការនោះមានបញ្ហាឥឡូវសូមកុំឲ្យមានបញ្ហាអ្នកណាបកករឿងគឺអ្នកនោះត្រូវទទួលគាត់ទៅទាំងបញ្ហាផ្លូវច្បាប់ទាំងបញ្ហាផ្លូវសិលធម៌និងគុណធម៌ពេលនេះជាពេលវេលាដែលត្រូវនិយាយពីស្ថិរភាពទាំងនយោបាយទាំងសេដ្ឋកិច្ចសង្គមប្រក្រតីកម្មលើបញ្ហាជីវភាពរបស់ប្រជាពលរដ្ឋលើគ្រប់ផ្នែក
ទាំងនយោបាយសេដ្ឋកិច្ចសង្គមបកិច្ចនិងវិស័យដតីដតីទៀតឥឡូវក្មេងជិតប្រឡងហើយត្រូវឲ្យក្មេងទៅប្រឡងកុំគៀងក្មេងទៅធ្វើរឿងនយោបាយទៅធ្វើបាតកម្មកម្មករត្រូវចូលតាមរោងចក្រកសិករត្រូវដកស្ទូងឬច្រត់កាត់កុំនាំគ្នាទៅធ្វើបាតកម្មមិនថាបកកណ្ដាលអាចមិនថាបកប្រចាំទេមិនថាបកប្រចាំទេហើយអ្នកដតីកុំរៀបធ្វើបាតកម្មត្រូវគិតដល់អ្នកដតីក៏មានសិទ្ធិធ្វើបាតកម្មដោយគ្រាត្រូវយល់រឿងនេះឲ្យបានព្រោះខ្ញុំបានឮវាជ្រិញតិចពេកទៅរឿងបញ្ហាបាតកម្មអញ្ចឹងខ្ញុំសូមបញ្ជាក់ថាមានសិទ្ធិដូចគ្នាអ្នកមានសិទ្ធិបាតកម្មប្រឆាំងមកខាងទៀតប្រឆាំងលទ្ធផលមកខាងទៀតក៏មានសិទ្ធិធ្វើបាតកម្មគ្រប់គ្រងលទ្ធផលហើយលទ្ធផលចុងក្រោយទៅដល់ណាតើអាចប៉ាន់ស្មានបានទេនៅការខូចខាតហើយការធ្វើបាតកម្មដោយអង្គឯងដោយគ្មានច្បាប់សម្រាប់ដោយអំពើហិង្សាតើនឹងនាំការបាត់បង់អ្វីខ្លះសូមប្រជាពលរដ្ឋវិនិច្ឆ័យរឿងនឹងទៅចុះបោះឆ្នោតរឿងហើយរួចហើយតើនាំគ្នាសុខសប្បាយជាមួយគ្នាបានទេធ្វើការជាមួយគ្នាបានទេខាងនេះត្រៀមខ្លួនហើយស្រេចដំណើរការមានពីររបៀបខ្ញុំបានបញ្ជាក់ប្រាប់ទូរស័ព្ទហ្មងមួយដំណើរការចូលរួមទៅទាំងអស់គ្នាហើយចែកគ្នាទៅគណៈកម្មការសភាប្រមាណអ្នកឯងធ្វើប្រធានប្រមាណខាងនេះធ្វើប្រធានប្រមាណខាងនោះធ្វើអនុប្រធានប្រមាណខាងនេះធ្វើអនុប្រធានប្រមាណចែកគ្នាទៅហើយអាចនឹងបញ្ហាដទៃទៀតតាក់តងនឹងក្បាលម៉ាស៊ីនរដ្ឋសភាខ្ញុំបើកទៅយើឲ្យច្បាស់ទៅអាចមានគណៈកម្មការប្រធានគណៈកម្មការអនុគណៈកម្មការនឹងអាចលើសពីនេះបន្តិចទៀតក៏អាចថាបានតាមរបៀបនៃការចរចាទៅអាចនិយាយគ្នាបានអាចនិយាយគ្នាបានប្រមាណហើយគណៈកម្មការអីខ្លះដែលខ្លួនចង់ខ្លួនចង់ខាងនេះត្រូវយកអីខាងនោះត្រូវយកអីហើយបទបញ្ជាផ្ទៃក្នុងត្រូវធ្វើយ៉ាងម៉េចអីយ៉ាងម៉េចសម្រួលគ្នាទៅអានឹងចូលតាមបែបទី1វាល្អក្រមបរិជាទៅក្រមការកោះប្រជុំរបស់ព្រះមហាក្សត្រនិងក្រមបរិជាទៅប្រៃភិបរបស់ព្រះមហាក្សត្រវាទៅអញ្ចឹងល្អមើលជាងគេគឺទៅទាំងអស់គ្នាទៅទាំងអស់គ្នាប៉ុន្តែបើផ្លូវទី1នឹងទៅវាមិនបានអាផ្លូវទី2វាទៅហើយអ្នកមិនចូលរួមប្រជុំក៏គង់តែប្រជុំកើតព្រោះអាសម្លេងនឹងវាសម្លេងគេអនុម័តគេអត់កំណត់តែទៅប្រមាណផងវារឿងតែប៉ុណ្្នឹងទេរឿងតែប៉ុណ្្នឹងទេអញ្ចឹងទេខ្ញុំហៅសុំអរគុណចំពោះប្រជាពលរដ្ឋដែលបានចូលរួមបោះឆ្នោតចូលរួមក្នុងយុទ្ធនាការហើយបានធ្វើកិច្ចការដ៏ល្អមិនក្រាន់តែទៅទៅរួមបោះឆ្នោតទេតែបានស្ទូងដកនេះមិនទៅស្ទូងក្រោយបោះឆ្នោតទេស្ទូងក្នុងពេលបោះឆ្នោតហ្នឹងតែប៉ុណ្ណោះយ៉ាងបានជាថ្ងៃបោះឆ្នោតមានមួយចំនួនអាឡែងស្ទូងទេឆ្លៀតទៅបោះឆ្នោតឆ្លៀតបំពេញកតាបកិច្ចជាពលរដ្ឋអរគុណណាស់ដែលបានចូលរួមបោះឆ្នោតមិនថាបោះឆ្នោតគ្រប់ត្រឲ្យបកនយោបាយណាទេហើយក៏សូមអរគុណចំពោះអាជ្ញាធរកម្លាំងប្រាវុធគណៈកម្មការជាតិរៀបចំការបោះឆ្នោតកម្លាំងការពារសន្តិសុខដែលបានផ្ដល់បោះឆ្នោតលើកនេះអត់មានអ្នកណាស្លាប់ទេលើកមុនមានអាណាគេទៅលួចបាញ់អាណានោះរឿងទាំងអស់លើកនេះអត់មានទេតែទេបើអញ្ចឹងសូមឲ្យវប្បធម៌នេះល្អតទៅទៀតមកខាងមកខាងខិតខំអត់ធ្ងន់ក៏ឲ្យមានការប៉ះទង្គិចទូបីមានជេរចេះជេរចោះជេរប្រមាថស្រាប់ប៉ុន្តែឥឡូវរឿងឲ្យវាកន្លងទៅដល់កាត់ទុកដាក់ដេកយកសពថាញ់ត្រូវគេជេរទៅចុះអារឿងឲ្យវាទៅអញ្ចឹងចាត់ទុកអញ្ចឹងទៅចុះថាអញដេកយកសពទៅអាគេជេរអញនិយាយយកចាត់ទុកថាអញ្ចឹងទៅចុះអើគេជេរមែនអាជេរមែនហើយត្រូវបំភ្លេចទៅត្រូវបំភ្លេចទៅខំបំភ្លេចណាបងឯងត្រូវបំភ្លេចជឿខ្ញុំទៅត្រូវបំភ្លេចគ្មានអ្នកណាជេរគេជេរច្រើនជាងខ្ញុំទេហើយអាពតជេរខ្ញុំច្រើនជាងគេពួកពតជេរខ្ញុំច្រើនជាងគេទាំងអស់បន្តែទីយើងវត្តលទ្ធផលពលពតទៅយ៉ាងម៉េចអញ្ចឹងទេបញ្ហានេះគឺថាហើយមួយទៀតខ្ញុំក៏អរគុណចំពោះគណៈអ្នកដែលបោះឆ្នោតគ្រប់តរគណៈបកប្រជាជនដោយត្រង់តែម្ដងដែលធ្វើឲ្យគណៈបកប្រជាជនមានសម្លេងភាគច្រើនលើសលប់ដែលខ្ញុំមិនអាចជំនួសឲ្យគណៈកម្មការជាតិរៀបកម្មការបោះឆ្នោតប្រកាសចំនួនកៅអីចំនួនស្អីបានទេអានឹងគណៈបកណាប្រកាសអានឹងរឿងរបស់គេត
តែលទ្ធផលផ្លូវការមិនមែនគណៈបកនយោបាយប្រកាសគឺមានតែគណៈកម្មការជាតិរៀបចំការបោះឆ្នោតមួយគត់ដែលមានសិទ្ធិប្រកាសហ្នឹងហើយបន្តពីនឹងទៅក្រមពក្សាធម្មនុញ្ញបបប្រឹងតោះមានក្រមពក្សាធម្មនុញ្ញក្រមពក្សាធម្មនុញ្ញកំណត់រួចហើយបិទផ្លូវតវ៉ាទាំងអស់បិទផ្លូវតវ៉ាទាំងអស់ខ្ញុំគ្រប់គ្រងដល់សមាជិកសមាជិកានិងត្រាស់ដឹកនាំអ្នកគ្រប់គ្រងគណៈបព្វជិតដែលបានគ្រប់គ្រងបោះឆ្នោតឲ្យគណៈបព្វជិតទោះបីបានតរេះបានចម្លែងតិចត្រូវបានចម្លែងច្រើនប៉ុន្តែបូកសរុបកៅអីទូទាំងប្រទេសគឺគណៈបព្វជិតនាំមុខសម្លេងគិតជាភេរយគឺនាំមុខយើងអរគុណចំពោះការគ្រប់គ្រងទាំងអស់នេះដែលធ្វើឲ្យគណៈបព្វជិតធ្វើឲ្យខ្លួនខ្ញុំតតមានឱកាសដឹកនាំ5ឆ្នាំជាបន្តទៀតហើយពេលនោះកំណែទ្រង់ទាំងឡាយនឹងធ្វើឲ្យជីវភាពរបស់រាជការប្រជាជនកាន់តែល្អប្រសើរយើងនឹងសម្រេចនៅកំណែទ្រង់ទាំងឡាយមិនអាចស្ថិតនៅក្នុងសភាពជ្រុំជើងនៅកន្លែងដដែលទេត្រូវធ្វើឲ្យលើសពីនោះកាលពីឆ្នាំ2008អានេះការចាប់ប្រើឥឡូវនេះសភាពកាល2008មកវាល្អជាងមុនតែយើងមិនអាចຕົកនៅត្រឹមប៉ុណ្្នឹងទេធ្វើឲ្យវាស្រ័យរបស់យើងនេះកាន់តែល្អជាងពេលមុនតែចង់ល្អជាងពេលមុនឬចង់អាក្រក់ជាងពេលមុនហើយធ្វើឲ្យប្រាក់ខែកម្មករនៅកន្លែងនេះកាន់តែឡើងខ្ពស់ជាងមុនមិនថាកន្លែងនេះមិនថានៅទីក្រុងវិញកាន់តែឡើងខ្ពស់ជាងមុនមន្ត្រីរាជការកងកម្លាំងប្រាវុធប្រាក់ខែខ្ពស់ជាងមុននឹងធ្វើឲ្យខ្ពស់ជាងមុនមិនអាចនៅប៉ុណ្្នឹងបានទេសូមការយោគយល់ដែលខ្ញុំថ្ងៃហ្នឹងទៅនិយាយច្រើនព្រោះហើយសូមអង្វរកចិត្តទៅបានទេកុំពមៀនស្អីឡើងបាតកម្មស្អីឡើងបាតកម្មគិតដល់សិទ្ធិរបស់គេផងសូមតបថាគេសិទ្ធិរបស់គេមានសិទ្ធិណាហើយអ្នកដែលប្រកាសប្រាច់ជំនួយប្រាច់ជំនួយកុំនិយាយច្រើនពេកមើលបោះស្រាប់មើលហើយសេដ្ឋកិច្ចណា2003ពិបាកណាពិបាកជាងនេះឆ្ងាយហ៎លុយថ្ងៃបោះឆ្នោតក្នុងរតនាគារបោះឆ្នោត2003មានតែ2000លានដុល្លារ2000លានរៀលគាត់ឆ្នាំ2003ថ្ងៃបោះឆ្នោតមាន2000លានមានតែ2000លានរៀលខ្វះសាច់ប្រាក់អានោះខ្ញុំនិយាយវិស័យប្រាក់ឥឡូវខ្ញុំប្រកាសជាចំហសាច់ប្រាក់នៅក្នុងរដ្ឋាភិបាលដែលចាយបានព្រមព្រៀងជាង1000លានរៀលបានសង្កេតថាអានេះមិនមែន1000លានទេណា1000ជាងលើ1000លានតែខ្ញុំថាឲ្យ1500លានរៀលទៅចុះគិតជាដុល្លារគិតថាប្រមាណ100លានដុល្លារទៅតែចាយបានព្រាមណាយើងគិតជាបន្ទប់ញេឲ្យ slot យ៉ាងហើយណាស់ប្រាក់ក្នុងដៃដោយមិនគិតប្រាក់បំរុងប្រាក់បំរុងប្រមាណ1000លាន3ជា3000លាន5.5000000ប្រាក់បំរុងអន្តរជាតិគឺ3500លានដុល្លារដោយមិនគិតពីមាសអានឹងប្រាក់បំរុងអាប្រាក់អានឹងប្រាក់បំរុងឯងអត់យកមកចាយឯងអាសាច់ប្រាក់សម្រាប់ចាយឆ្នាំ2000លានមានកន្លះលានដុល្លារឥឡូវមានជាង300លានដុល្លារអត់មានអីជាង3លានដុល្លារជាង300លានដុល្លារតែចាច់ត្រូវការឥឡូវខ្ញុំចង្អុលទៅពីនឹងថាត្រូវយក10លានដុល្លារចេញគេនឹងគេបញ្ចេញសាច់ប្រាក់នៅ10លានដុល្លារភ្លាមគេហៅថាធវិការមាន2ប្រភេទ1កណាស់1សាច់លុយបើមានកណាស់ទៅដល់រដ្ឋាភិបាលអត់សាច់លុយក៏អត់បានដែរឥឡូវមានកណាស់មានសាច់លុយលើស2សកលត្រូវការប្រាក់ខែចាយប្រមាណប្រហែលជា100លានដុល្លារទេក្នុងមួយខែណាអញ្ចឹងទេអាចក្រន់តែអាទុនបំរុងអន្តរជាតិយើងយកអត់បានព្រោះ
យើងមិនមែនមានក្រដាស់បញ្ជាចេញទៅហើយបែរជាទៅដល់រដ្ឋាភិបាលអត់លុយមានក្រដាស់ទៅហើយដល់រដ្ឋាភិបាលបើកលុយបានព្រៀងឥឡូវមិនចាំបើកបោះនេះទេគេបើកតាមប្រព័ន្ធធនាគារនោះបើកតាមប្រព័ន្ធធនាគារនោះឥឡូវគណៈទយអានេះត្រឡប់ទៅវិញហើយប្រយ័ត្នបាត់ហើយរុកថតនឹងវត្ថុអនុស្សាវរីយ៍មកតោះហើយឥឡូវមានប៉ុណ្ណឹងទៅយកហើយសូមអរគុណហើយបន្តិចទៀតអានេះបាត់ហើយមកថតរូបជាមួយនឹងជាមួយតាមបាទហេមកតែមួយបាទឲ្យមកឲ្យតាកូន